រូបភាពទាំងប្រមាណនេះគឺជាខ្ញុំដាក់ថាអតីតកាលថ្មីថ្មីគឺថាវាអតីតកាលមែនប៉ុន្តែវាមិនដល់រាប់ពាន់ឆ្នាំអីទេវានៅថ្មីថ្មីនៅឡើយទេប៉ុន្តែសង្គមឥឡូវវាវិវត្តរហ័សគ្រប់ទៅប្រទេសហ្នឹងណាដូច្នេះទៅវារឿងដែលមិញមិញសោះវាទៅជាអតីតកាលទៅនេះបាទនេះខ្ញុំនិយាយនេះឧទាហរណ៍កន្លែងដែលហើយកន្លែងអាចដែរយ៉ាស់ខ្មែរថាម៉េចកន្លែងភូមិស្វាយបាទប៉ុន្តែមិនមែនភ្នំដែរយ៉ាងនៅសល់ជាអាចដែរគឺថាយើងសប្ដថ្ងៃនេះយើងនៅមានអាកន្លែងដែលគេស្លោដែរវានៅជាសំណល់ច្រើនណាបើយើងដើររកទៅវាមានច្រើនណាខ្មែរហើយសំឡុងហ្នឹងកន្លែងបែរជាពាក្យគួយផងទេណាហើយសំឡុងហ្នឹងគឺកន្លែងស្លោដែរពាក្យហ្នឹងមិនធុពាក្យបែរជាពាក្យគួយតែបាទពាក្យគួយភូមិនឹងឈ្មោះចង្រត់ហើយគេទៅបោះបង់ចោលទេឥឡូវនេះអារូបនេះវាដូចថា10ឆ្នាំជាង10ឆ្នាំហើយណាប៉ុន្តែភូមិនោះវានៅចិត្តកន្លែងស្លោដែកចាស់ដែរនោះគួយណាភូមិអស់ហ្នឹងគឺយើងទៅដល់អ្នកស្រុកនិយាយគ្នាគាត់ទៅគួយតែប៉ុន្តែយើងទៅនិយាយខ្មែរគាត់និយាយខ្មែរដូចយើងហ្នឹងអត់មានខុសគ្នាកន្លែងណាបន្តិចនេះគឺគួយពីចំណាយទេគាត់នឹងអត់ដែលស្រុកគួយដែលនៅចុះទៅក្រោមរបស់ហ្នឹងគឺមិនទាន់ដល់ក្រុងកំពង់ធំហ្មងទេមិននៅខាងជើងសបោព្រៃគុកនៅឡើយទេណាអាហ្នឹងខាងត្បូងរបស់ហ្នឹងក្រៅពីហ្នឹងដែលហៅថាគួយគឺទៅលើចរវិញពីម្ដងសបោព្រៃគុកឡើងទៅលើទៅដល់ប្រទេសទៅដល់ស្រុកសៀមស្រុកអីនេះប្រទេសថៃឡង់នេះគួយដែលមកពីចម្ងាយប៉ិនដូចថាគាត់នៅដឹងថាដូនតាគាត់ជាស្អីស្អីឥឡូវគាត់ចែកឋានទៅហើយណាតាគាត់ទៅដល់គាត់ទៅបន់ស្រន់អីសិនគាត់ទៅដល់កាច់ស្លាធัวស្អីណាស្លាធัวព្រៃអីស្អីរបស់គាត់សិនណាគាត់កន្លែងគាត់គោរពព្រោះអ្នកស្រាវជ្រាវទៅកន្លែងទៅសិក្សាកន្លែងអាចដែកព្រោះកន្លែងអាចដែកមានន័យរមិចមានន័យគេស្លោដែកកន្លែងហ្នឹងណាអាចដែកវាហូរមកប៉ុន្តែគួយគឺជាធម្មតាគាត់មិនទៅទេគាត់ទៅទល់មានបន់ក្នុងពិសេសព្រោះសិតកន្លែងដែលដូចថាគាត់ជឿណាមានគ្រោះថ្នាក់វាស្អីស្អីពីដើមសិទ្ធិសិលមនគមហីដូចយើងឃើញអីឆាយឯមិញដូច្នេះនេះគាត់មិនមែនជាអ្នកដូនតាធ្លាប់ស្លោដែកផ្ទាល់ទេគាត់នៅខាងត្បូងកងហ្នឹងភូមិគាត់ហ្នឹងឈ្មោះភូមិវាលវែងដែរវានៅចម្ងាយប្រហែលជា12គីឡូម៉ែត្រនៅខាងជើងប្រាសាទត្បូងក្រុមប្រាសាទណែដែលយើងហៅថាត្បូងព្រៃគុកគាត់ទៅបន់ស្រន់នៃរបៀបគាត់ទៅបានណែមើលនេះសិតកន្លែងអញ្ចឹងវាមានច្រើនមិនមែនតែប្រទេសយើងទេណាប្រទេសនៅប្រទេសថៃឡង់អីស្អីស្អីហ្នឹងមានច្រើនអីតានេះគេហៅតាឡែកហ៎កំពុងពាក្យហ្នឹងប្រហែលពាក្យគួយណាកំពុងសម្រាប់បង្ហូរសម្រាប់អីកំពុងខ្យល់ហើយអាមិញហ្នឹងមួយនេះមួយទៀតនៅភូមិរំចេករំចេកហ្នឹងល្បីដែរណាពីដើមល្បីដែរស្លោដែរអានេះនេះនេះតានេះគាត់មិនបានឆ្លោឲ្យគេទេប៉ិនដូចថាគាត់ធ្លាប់បានឃើញឬក៏ស្អីអញ្ចឹងណាគាត់អង្កលគាត់នៅក្មេងណាសិតតែមកសែនមកអីដើម្បីនាំយើងខ្ញុំនេះទៅមើលគឺគាត់សែនគាត់ស្អីសម្បើមណាមិនទៅប្រទេសដាស់ទេព្រៃសឡុងហើយយើងឃើញនៅសល់អាដែលឈើដែលឈើអស់នេះយើងត្រូវដឹងថាវាមុនសង្គ្រាមលោកលើកទី2ហ្មងណាប៉ិនឈើវាល្អណាឈើក្រាក់វាល្អទៅវានៅដេកលើដីហើយនៅតែមិនពុកតាណាគ្រាន់បើជើងសោះផ្ទះយើងទៅថ្ងៃដែរ
ហើយទៅយើងឃើញគេមកសែនគេអានេះសិតតែអ្នកមានការអីស្អីស្អីណាមកសែនមកបន់ស្រន់ឯងមិនដឹងធ្វើកិច្ចអីខ្លះទេយើងមិនបានឃើញកន្លែងដែលជឿសម្បើគឺមានន័យថាស្រោដៃកន្លែងហ្នឹងអាសន្លងហ្នឹងគឺកន្លែងដែលសន្លងហ្នឹងគឺនេះរបៀបហ្នឹងហើយណាហ្នឹងសន្លងហ្នឹងអូបើមិនបានឃើញភ្នែកទេប៉ុន្តែមើលដល់ការសិក្សាគេវេទនាណាស្រោដៃបាក់បក់ហ្នឹងគឺថាអត់មានឈប់មកវិនាទីណាត្រូវមានមនុស្ស2នាក់អង្គុយទាញផ្លឹកក្នុងអូនៅក្នុងនេះក្នុងប្រាសាទមកក្នុងប្រទាយមកណាដែលយើងហៅសពថ្ងៃហៅដល់ខុសថាព្រះខ័នកំពង់ស្វាយព្រះខ័នកំពង់ស្វាយហៅខុសទេណាមិនព្រះខ័នទេបាកានណាហើយអ្នកស្រុកហៅប្រទាយបាកានប្រទាយមកពីមានកពែងយំវិញនៅក្នុងបួនវេនដែងប្រទាយហ្នឹងគឺថាមានស្លោដៃស្លោអីប៉ុន្តែទាំងអស់ហ្នឹងគឺស្រាប់តែយើងអញក្រែងតើអ្នកណាគេដឹងហើយឥឡូវណាឫទ្ធីដឹងណាជំនាន់ណាអីណាណាអីមិនដឹងឲ្យយើងមិនធន់ហ៊ានថាគួយស្លោទេណាវាមិនច្បាស់ទេណាប៉ិនបើគិតទៅវាកំពុងស្វាយយើងណែជាពិសេសអស់លោកអ្នកទេសទេសចរនេះនាំគ្នាថាតាមគេដល់ខុសប្រខណ្ឌកំពុងស្វាយប្រខណ្ឌកំពុងស្វាយមិនអញ្ចឹងកំពុងស្វាយម្ល៉េះហើយកន្លែងដែកដល់នេះប្រហែលជាគួយហើយតាំងពីនិយាយមកខ្ញុំមិនមែននិយាយថាខ្មែរមិនចេះស្រលដៃទេណាមិនមានន័យអញ្ចឹងទេណាមិនដែលឃើញទេប្រមាណនេះសិតតែតំបន់គួយហើយយល់ទៀតនឹងគួយឯការសិក្សាដែលមានកន្លងមកគឺសិតបាត់គួយទេដែលបរិង្គអីគេសិក្សាមកនេះរឿងអស់ហ្នឹងចំពោះអ្នកស្រាវជ្រាវវាវែងឆ្ងាយអស់តទៅទៀតណាគួរយើងចង់ដឹងណាហើយទៅដល់កន្លែងអស់ហ្នឹងដល់យើងទៅមើលចិត្តទៅតែញាមានអញ្ចឹងបំណែកអីដែលកំពុងខ្យល់អីអាចដែកមកស្អីអីយ៉ាងម៉េចយ៉ាងម៉េចមិនដឹងជាអ្នកណាខ្ញុំជឿជាក់ថាគួយទេណាព្រោះថាវានៅកំពុងស្វាយប៉ិនតែយើងឃើញថាវានៅក្នុងបរិវេណប្រាសាទបុរាណមួយណាដូច្នេះទៅខ្ញុំធ្លាប់អញ្ចឹងខ្ញុំធ្លាប់ណាធ្លាប់ណាជួបខាងមិនមែនគួយទេប៉ិនតែអ្នកខាងពួកពណ៌ណាណាខាងម្ដុំគេហៅទេទឹកពុះហ្នឹងគេតែងប្រាប់ខ្ញុំថាអូដូនតាដូចថាចាស់ជំនាន់ណាពុះគាត់ហ្នឹងគឺថាចិត្តមិនស្រាច់ខ្មែរខ្លាំងណាស់អានេះរបាំដែលយើងហៅថារបាំបរិជ្ជទ្រពហ្នឹងសិរពួកកូនចៅអីខាងគាត់ណាគាត់និយាយនោះគ្មានផោះតាំងទេប៉ុណ្ណាអ្នកអស់ហ្នឹងច្រើនអញ្ចឹងហើយយើងនេះយើងមិនមានរឿងនៅសៀមរាបនេះថាប្រទីសម្រែនគឺណែប៉ុន្តែពិតវាមានជនជាតិសម្រែនណាពីមុនណាឥឡូវវាអស់វាមានរឿងស្ដាច់សម្រែមានស្អីស្អីណាគឺថាអ្នកជនជាតិភាគតិចហ្នឹងមកពួកដូចជាគួយដូចជាសម្រែដូចជាស្អីនេះវាចិត្តខ្មែរខ្លាំងណាស់ក្នុងប្រវត្តិសាស្ត្រមកវាទៅជាខ្មែរគ្រាន់តែនៅសល់ភាសាប៉ុន្តែក្នុងករណីសម្រែអស់ហើយមានណាស់ចេះភាសាសម្រែទៀតអស់ណាគួយយើងអាចទៅរៀនបានប៉ុន្តែសម្រែទៅរៀនពីណាបើមនុស្សក្នុងវាលែងទៅជាសម្រែវាលែងចេះភាសាខ្លួនអស់ហើយចាស់ចាស់ស្លាប់អស់ដូច្នេះអ្នកអស់ហ្នឹងវានៅចិត្តមិនមែនត្រឹមតែនៅចិត្តរាជបជាតូចតាទេវានៅចិត្តអាសត្វពខ្ពស់នៃសង្គមហ្នឹងហើយអានេះនៅក្នុងប្រទេសបកានហ៎កន្លែងនេះក្នុងខេត្តសៀមរាបនៅឡើយទេប៉ិនវាឡើងទីជើងមែនតើណាវាដូចថាវាទៅដល់ចិត្តដល់មានជ័យអញ្ចឹងណាគេហៅព្រៃសន្លងយ៉ាងនេះយើងដឹងភូមិនៅចិត្តហ្នឹងឯងភូមិស្រុក
ណាសិតតែចឹងយើងឃើញអាដែលនេះយើងឃើញកំពុងខ្យល់ឃើញអីវានៅក្នុងទឹកយាយនេះធ្លាប់ធ្វើបាយហ្នឹងបាទបាទធ្លាប់យាយនេះពេលដែលទៅនេះវាយូរដែរណាគាត់ខ្វិនគាត់ដែរគាត់ធ្លាប់ធ្វើបាយឲ្យគេស្លោដែកគាត់នេះអ្នកចងភៅអីគាត់នៅក្មេងណាហើយតានេះដែលបង្ហាញមិញប៉ុន្តែឥឡូវនេះខ្ញុំខ្វែងអត់ហើយណាធ្លាប់បានឃើញគាត់អូសំទោសញ៉េនឹងកំហុសបាទណាគាត់ទៅអស់ហើយចូលយើងអស់ហើយគាត់តានេះក៏ខូចដែរតានេះដែរណាត្រូវខ្វែងមួយទៀតអញ្ចឹងនេះនេះសិនអ្នកធ្លាប់បានឃើញណាធ្លាប់ដែរភូមិជ័យនេះនៅភូមិវាលវែងភូមិវាលវែងគឺភូមិអ្នកស្រុកដែលមិនដែលស្លោដែកនេះភូមិតាពីរអ្នកនេះមិញស្រុកគាត់ភូមិវាលវែងមិនដែលស្គាល់ស្លោដែកមិនដែលមានកន្លែងស្លោដែកអីទេប៉ុន្តែដែកនឹងវាខ្លាំងចំពោះគួយទៅវាមានប្រពៃណីរឿងឲ្យតាំងថ្ងៃខ្មែរយើងមិនភ្ជុំថ្ងៃណាដាច់ខែផុតបុត្រណា5ដល់10រោចផុតបុត្រនៅភូមិអស់ហ្នឹងឲ្យតែ4 10រោចមុនអាស្រ័យឡើងជុំ4 10រោចផុតបុត្រគេសែងដែកដែកនេះគឺស្អីរបស់ប្រើប្រាស់ក្នុងផ្ទះហ្នឹងឲ្យមានដែកឃើញទេគួយនឹងវាជាប់នឹងដែកហ្នឹងណាឃើញទេសែងអានេះអាហ្នឹងស្អីឡើងជុំហ៎ហើយអ្នកអស់ហ្នឹងកាន់ពុទ្ធសាសនាអីដូចខ្មែរអញ្ចឹងណាដូចខ្ញុំនិយាយអញ្ចឹងកាន់ចង់ល្អជាងខ្មែរផងប៉ុន្តែគាត់មានអាហ្នឹងអាប្រពៃណីរបស់គាត់ហ្នឹងណាមុនភ្ជុំមួយថ្ងៃមុនថ្ងៃភ្ជុំគឺថាថ្ងៃ14រោចខែពុទ្ធបុត្រនោះខ្សែនឹងមានសោមធ្វើអីមានស្អីនេះជាភូមិដែលមិនដែលស្លោដែកស្លោអីទេប៉ុន្តែបង្ហាញនេះចង់បង្ហាញថាដែកនឹងវានៅក្នុងអរិយធម៌គួយនឹងវាធំធេងវាជាប់នៅសល់សំណល់នៅការចងចាំមិនខ្លះធ្វើតគ្នាចឹងមកដល់ឥឡូវគេហៅសែនដែកចឹងគេសែនដែកហើយយើងមើលគួយយើងមើលទៅដូចតែខ្មែរចឹងណាគាត់ណែធ្វើបុណ្យណែពូនភ្នំស្រូវនៅភូមិវាលវែងគេថាអត់ធ្លាប់ដែកមិញក្នុងប្រសងអស់នោះមានប្រសងខ្មែរប្រសងគួយប៉ុន្តែអ្នកស្រុកនោះគួយទាំងអស់ដល់ចប់តែគេមានបលឹងស្រូវមានអីទៅណាក្នុងបុណ្យហ្នឹងបងពុនភ្នំស្រូវដូចយើងនៅនេះយើងហៅស្អីឡើងមៀកឡើងអីណាពេលហ្នឹងឯងដូចគ្នាគេធ្វើទៅហើយចប់ទៅគេមានវៃខែលវៃខែលហ្នឹងគឺស្អីគឺគេមានពាត់ធ្វើចំនួនដាវយើងយកដាវមែនតើទៅកាប់គ្នាគេលួវលពោះម្ល៉េះយកពាត់ផ្ដៅគេហៅវៃខែលណាយើងមើលទៅវាតាក់ទងនឹងសភាវុធញ៉ែដែលចង់និយាយណាពួកខ្ញុំនិយាយពីមុននេះមកថាអ្នកគួយនឹងប្រាប់ខ្ញុំថាចាស់ពីដើមតកណាចេញដើរតណាតែងតែស្វាយដាក់ដើរឲ្យទៅចុះពីផ្ទះវាគ្មានទៅកាប់អីណាទេប៉ុន្តែដូចថាជាទម្លាប់ដឹកខ្ញុំនិយាយទៅខ្មែរច្រើនតែចេញតណាទៅកាន់ផ្កាក់មួយទៅតាមខ្លួននោះណាដូចនេះគួយស្វាយដើរពីមុនមកដោះឲ្យរបស់ដែលយើងឃើញអស់ហ្នឹងវាដូចថាវាជាគ្រឿងសព្វាវុធវាមិនមែនជាសម្ភារៈមិនមែនឧបករណ៍សម្រាប់ទៅធ្វើស្រែធ្វើអីទេនេះមានតកតងណារឿងនេះនៅខេត្តស្ទឹងត្រែងនៅថាឡាបរិវត្តយើងអានតាមលាវណាថាឡាបរិវត្តណាធារាបរពតណាធ
ភ្នំនៅនៅកណ្ដាលទឹកហ្នឹងមានប្រាសាទប្រាសាទខ្មែរណាគេហៅប្រាសាទបកូព្រោះអីមានបកូនេះណាហើយកន្លែងហ្នឹងអត់មានគួយទេថាឡាបរិវត្តអត់មានគួយទេរាល់ឆ្នាំដល់ពេលដែលបុណ្យបកូហ្នឹងត្រូវតែទៅរកគួយនៅខ្ញុំខ្ញុំភ្លេចឈ្មោះភូមិណាអាឥឡូវហ្នឹងគេធ្វើផ្លូវស្រួលហើយណាយើងទៅមកបានស្រួលពីមុនគឺជិះម៉ូតូនៅដេកយប់ទៅរកគួយដើម្បីនឹងមកវៃខែលរបៀបមិញហ្នឹងតែនេះមិនមែនបុណ្យស្រូវបុណ្យអីទេតាក់ទងនឹងប្រាសាទបកូហ្នឹងគេណាវាជាប់នឹងអតីតបុរាណដ្ឋានខ្មែរព្រំមញ្ញសាសនាមានបកូមានព្រះឥសូរណានេះប៉តភូមិនេះអត់អត់មានគួយអីទេណាថាឡាបរិវត្តគឺសឹកតែអ្នកមកចងាយហើយមកដេកផ្ទះគេតែអ្នកណាអ្នកណាគេឲ្យផ្ទះដេកអីទៅណាសំណាក់ដល់ខ្ញុំក៏បានទៅជួបដែរបានជាខ្ញុំបានរូបមានមកប៉ុន្តែឥឡូវវាមិនប្របាក់ទៅមកទេឥឡូវគេធ្វើផ្លូវធំណាឈូសឆាយផ្លូវធំអង្កលមុនគឺប្របាក់ប៉ុន្តែមិនឲ្យខ្មែរលេងទេឃើញទេវាជាប់នឹងប្រាសាទខ្ញុំនិយាយពីមុនថាជាប់ស្ដាច់ជាប់អីណាមិញជាប់ប្រាសាទដែរកន្លែងអាចដែកនៅប្រទេសបកាណានេះជាប់នឹងប្រាសាទទៅវាមានស្អីមួយជាមួយអតីតកាលខ្មែរដែលចាស់ណាវាមានអីតោះតើគួយម្លេះនេះគឺគួយប៉ុន្តែពីមុនមិនស្គាល់នឹងទេគាត់ប្រាប់ខ្ញុំអានេះស្គាល់ចាំខ្មែរសពថ្ងៃទេពីមុនស្គាល់ផ្សេងទេប៉ុន្តែនៅតែត្រូវតែយកគួយមកឲ្យលេងហើយក្រែងលោថានឹងវាថ្មីនេះតើឃើញក្នុងអាដែង post អីខាតនេះឆ្នាំអានេះបារាំងគេថតនៅឆ្នាំ1911គេថាប្រដាល់គួយគឺមិញហ្នឹងឯងណានេះឯងណានេះហើយនៅស្ទឹងត្រែងនេះ1914តាំងពីសង្គ្រាមលោកលើកទី1ហ្នឹងដូច្នេះវាប្រពៃណីនោះវាមានយូរហើយ1914បារាំងទៅថតដល់នោះពេលនេះនោះមានពីណាវាតាក់ទងនឹងបុរាណដ្ឋានខ្មែរទៅទៀតចំពោះគួយនេះណាហ្នឹងហើយមិនមែនជាការចៃដន្យទេដែលយើងបានឃើញណែកំណោអាចដែកនៅក្នុងប្រទេសបកាននេះវាមានស្អីចឹងវាមានអតីតកាលនោះវាអតីតកាលជាមួយរាជវិជាធម្មតាហើយប៉ុន្តែវាអតីតកាលក្នុងសត្វតែសាសនាផងសត្វខ្ពង់ខ្ពស់ផងអីផងណាវាមានចឹងយើងគួរឲ្យឆ្ងល់ចាថាបើលបែងធម្មតាខ្មែរដែលធ្លាប់ឃើញក្នុងឯកសារអីដូចថាវាំងភ្នំពេញយើងនេះចំនួនប្រកូនណាខ្ញុំកើតមិនទាន់ទេណាប៉ុន្តែក្នុងចំនួនប្រកូនណានេះនេះហើយនេះប្រកូនណាមនីវងហើយនេះណាគឺមានបុណ្យមានអីនៅក្នុងវាំងនោះមានប៉ិចំបាប់ចំបាប់ចាប់បោកគ្នាបោកអីណាប៉ុន្តែយើងឆ្ងល់ពីគួរអីមិនគួរមិនគួរវាយមិនគួរមានអាមពាត់នេះវាចំនួនដាវណាហើយមិនគួរតតគួយបណ្ដេញបាននេះគួរខ្មែរមិនទេណាដល់ខ្មែរដែលខ្ញុំនិយាយមិញនៅក្នុងវាំងភ្នំពេញនេះគឺថាឃើញរូបដែរឃើញរូបធាត់ចាស់ចាស់ហ្នឹងចំបាប់ទៅហើយក៏ស្ដាច់លោកប្រទៀនអីលុយប្រមាណកាក់អីចឹងទៅណាចំបាប់ហើយទៅចឹងណាឥឡូវយើងមកដល់ប្រទេសថៃឡង់យើងទៅស្រុកសៀមណានៅខេត្តសៀមគេថាបូរីរាមណាទឹកដីនោះពីដើមទៅខ្មែរទេណាហ្នឹងវាមានកន្លែងអាចដែកច្រើនដែរនៅខេត្តហ្នឹងណាប៉ុន្តែវាអត់ដឹងថាណាធ្វើទេហើយទៅសួរគួយនៅស្រុកសៀមហ្នឹងអត់ដឹង
អត់ដឹងមិនដូចគួយនៅស្រុកខ្មែរដឹងទេណានៅនោះអត់ដឹងប៉ុន្តែអាចដែរច្រើនអានេះលែងហ៊ានឋានណាស្លោមិនដឹងណាហ្នឹងសៀមគេថាបានគ្រួតបានគ្រួតនៅខ្មែរយើងនៅនោះថាស្រុកគ្រួសណាស្រុកគ្រួសមានអារបៀបហ្នឹងច្រើនណាអាចដែរអានេះមិនមែននៅប្រទេសកម្ពុជាទេណានៅស្រុកសៀមទេខ្ញុំគួយម្ដងដាក់កម្ដងដាក់កអញ្ចឹងមិនដឹងត្រូវទៅសេមែនត្រូវមែនទេណាបងអានេះនៅខេត្តសុរិន្ទនៅស្រុកសៀមដែរសុរិន្ទហ្នឹងវាសម្បូរគួយណាស់អុបុននៃសុរិន្ទនេះប៉ុន្តែគ្មានសួរអ្នកណាមួយដឹងរឿងស្លោដៃអត់ព្រោះគួយខាងនោះច្រើនតែរឿងតម្រៃតាក់តម្រៃឥឡូវលែងតាក់ហើយព្រោះតែតាក់តម្រៃហ្នឹងមកតាក់នៅដីខ្មែរណាតាក់ដីខ្មែររហូតដល់ឆ្នាំ1970បានអស់ពេលដែលស្រុកខ្មែរមានសង្គ្រាមទៅណាលែងតាក់ទៅរហូតព្រោះពីដើមតម្រៃគេមិនចង់បានទេតម្រៃដែលកើតនៅក្នុងស្រុកក្នុងភូមិនោះគេយកអាតម្រៃដែលតាក់នោះនៅកន្លែងមួយគេថាចំប្រាក់ចំប្រាក់នោះតាគាត់គួយវិជាការចៃដន្យអីគាត់មិនស្លោដៃទេបងអស់ហើយមនុស្សស្លោដៃប៉ិនជាងដំដៃដែលល្បីរហូតដល់ពេលមួយនោះយើងខ្ញុំនេះទៅដល់ចៃដន្យទេឃើញមានអ្នកដើរប្រមូលដោយថាយើងថាផ្កាក់កបិតអីកបិតព្រាពីណាពីណាប្រមូលតាមភូមិមកមកតែធំទៅយកមកឲ្យតានេះគេហៅអីសំរងច្រងណាធ្វើឲ្យវានេះតានោះល្បីសក់ដែលចំនួនមកដល់ពេលដែលយើងខ្ញុំជួបគាត់នេះវា10ឆ្នាំឬក៏ជាងនេះមកស្រុកចំប្រាក់ហ្នឹងវាមានជាងដែកដូចគាត់ហ្នឹងតែ4ឬ5ខ្ញុំភ្លេចគាត់ថាពីមុនមានជាង50 5ប្រហែលនោះស្រុកហ្នឹងវាល្បីខាងហ្នឹងហ្មងប៉ុន្តែយើងគួរឆ្ងល់ចេះគាត់ធ្វើឥឡូវហេតុម៉េចបានជាវានៅសល់តិចមកពី10ថ្ងៃវាមានអកេសនីទៅវាមិនចាំបាច់ដែលមានមនុស្សសពមានស្អីអីទេធ្វើលះណាវាមានអកេសនីហើយទៅក្រៅពីរបស់ប្រើប្រាស់គាត់ធ្វើនេះគាត់មានស្នប់បុរាណតាមមិញហ្នឹងណាគាត់សពឲ្យមើលប៉ិនគាត់ខ្លួនຕົកឲ្យមើលទេវាមិននេះមែនតើនេះយើងប្រៀបមកនេះណាយើងប្រៀបមករូបចាក់ប៉ុន្តែឥឡូវនេះវាអកិសនីដាក់ហ្នឹងហើយអានេះគាត់ដឹងគាត់អីគាត់យកទៅកាប់មើលថាគាត់មុតប៉ុន្តែគាត់ធ្វើសម្រាប់ទេសចរដោយសារវាល្បីបីទេសចរទៅទេសចរជាតិទេសចរសៀមទេសចរអីនោះណាមិនចាំបាច់ទៅអីទេគាត់ធ្វើដាវអានេះធ្វើគួរឲ្យឆ្ងល់ដែរណាប៉ិនគាត់ថាខ្ញុំទិញតែមួយដែរប៉ិនឥឡូវនឹងកាន់លើកយ៉ាងរួចមកកុំនិយាយទៅដល់កាប់គេដកទៅស្រោមយ៉ាងរួចយំទីមួយធ្ងន់វាវែងហើយខ្ញុំម្ចាស់នឹងទៅកាប់ណាប៉ុន្តែយើងគួរឲ្យឆ្ងល់ថាក្រៅពីរបស់ប្រើដល់ពេលយកទៅលក់មិនក៏មិននឹកឃើញធ្វើស្អីមិនឃើញដែរវាដូចឲ្យខ្ញុំឆ្ងល់រឿងពាត់អីវាយអីមិញណាណាដល់ឲ្យធ្វើឲ្យទេសចរនេះស្អាដែរហេតុមិនក៏ដូចថាយើងប្រើពាក្យគេថា reflex ណាហេតុមិនក៏ដូចថាគិតស្វ័យប្រវត្តិគិតភ្លាមទៅរឿងដែរដូចឲ្យខ្ញុំធ្លាប់ឮថាចាស់ពីដើមគួយហ្នឹងឲ្យទៅចុះពីផ្ទះទៅស្ពាយដែរមួយទៅធ្វើឲ្យខ្ញុំយល់ថាធ្វើឲ្យខ្ញុំដូចថាសង្ស័យខ្ញុំអត់មានភ័ស្តុតាងហើយខ្ញុំមិនទៅជឿ 100% ទេប៉ិនខ្ញុំសង្ស័យថាប្រទេសកម្ពុជាវិដើមយើងមើលតែចម្លាក់នឹងកោវត្តទៅយើងឃើញក្បួនតួបួនអីមិនអញ្ចឹងណា
ខ្ញុំជឿថាគួយមានចំណែកក្នុងហ្នឹងមានចំណែកនៅក្នុងទ័ពនឹងផងមានចំណែកជាអាវុធនោះខ្ញុំសង្ស័យរឿងហ្នឹងហេតុម៉េចគួរអាកន្លែងដើរនឹងគ្រប់កន្លែងឲ្យតែគួយខ្ញុំមិនមែនថាដើរទាំងអស់នេះជារបស់គួយទេមិនមែនទេខ្ញុំថាអញ្ចឹងប៉ុន្តែខ្ញុំយល់ថាមានចំណែកនៅក្នុងប្រវត្តិសាស្ត្រកម្ពុជាសម័យអង្គរសម័យអីនេះណាហ្នឹងហើយបើរឿងហ្នឹងជារឿងជាប្រធានបទដែលយើងត្រូវគិតពិចារណាតទៅទៀតទេណាយើងអាចមានចម្លើយអីដែលនិយាយទៅវាច្បាស់ 100% នោះដរាបណាយើងកើតមិនទាន់យើងត្រូវតែកុំច្បាស់ពេកនិយាយរឿងអីទៅគិតតទៅទៀតប៉ុន្តែធ្វើឲ្យគិតអញ្ចឹងហេតុម៉េចគួរគិតតទៅរឿងដើមមិនគុំធ្វើវត្ថុអ្វីផ្សេងទៀតអញ្ចឹងហើយអ្នកអានឹងវានៅអ្នកអានឹងគឺមែនតើរឿងតាក់តម្រៃទេណាម្ល៉េះហើយឈប់តាក់តម្រៃយូរតាំង1170ប៉ុន្តែសពថ្ងៃព្រាត់អានឹងនៅតែទុកព្រាត់ធ្វើវាស្បែកក្បីមូស្បែកក្បីធ្វើព្រាត់ណាព្រាត់យើងធម្មតាមិនឈ្នះតម្រៃតម្រៃវាត្រាក់ដាច់គេហៅប្រកម្មណាព្រាត់ហ្នឹងគេហៅប្រកម្មប្រកម្មនេះសតនៈព្រាត់តែអានិយាយខ្មែរល្អជាងយើងផងមនេះឈ្មោះមម៉ាក់និយាយខ្មែរល្អជាងយើងផងប៉ុន្តែចែកឋានអស់ទៅហើយណារូបនេះបានឃើញអញ្ចឹងគាត់ផ្លុំស្នែងឲ្យស្ដាប់ទៀតណាសម្ដែងស្នែងនៃមតម្រៃមាននៅក្នុងនេះពួកអ្នកតម្រៃកណាគេប្រកបប្រកាសហៅគ្នាពីដើមវាមានស្អីត្រូវមានអីផ្លុំផ្លុំស្នែងហើយរបស់គាត់នេះសិនតម្រៃផ្លុំស្នែងនេះនៅសុរិនខាងសុរិនអត់ដែលនិយាយរឿងស្រដែកគឺតែរឿងតម្រៃតាកែវនេះគឺថានិយាយខ្មែរល្អមែនតើអឺមិនដូចខ្មែរសម្ងៃនិយាយស្អីណាអង់គ្លេសពាក់កដាលទៀតទេអត់មានទេនិយាយព្រោះណាស់អ្នកអស់នេះតាកែវនេះគាត់ពួកម៉ាក់គ្នាជាមួយមរតម្រៃម្នាក់ឈ្មោះមរថាបាទមរថាទៅគាត់នេះនៅខេត្តសុរិនទេភូមិគាត់ឈ្មោះដួងបាំងហ្នឹងអូនេះខ្ញុំដាក់នៅដួងបាំងគាត់នៅសុរិនខ្ញុំបើកវងចោតបន្តិចខេត្តសុរិនវាមានសៀមវាមានខ្មែរវាមានគួយវាមានលាវនៅភូមិច្រើនណាស់ដែរចឹងអ្នកដែរនេះអស្ចារ្យជាងគេមិនមែនខ្មែរមិនមែនសៀមមិនមែនលាវគឺគួយគួយនិយាយ4ភាសាណាគួយនិយាយ4ភាសាបើថានិយាយខ្មែរដូចខ្ញុំនិយាយមិញល្អជាងសំទោសណាល្អជាងអស់លោកនិយាយឆ្ងាយណាតានេះអីនេះអត់ចេះសរទេអត់ចេះសរមិនដែលទៅរៀនណាមានសាលាណារៀនប៉ុណ្ណាភាសាខ្មែរពីដើមត្រកំកើងណាអានេះខ្ញុំនិយាយរឿងអន្តោប្រវេសន៍បន្តិចណានៅសម័យថ្មីយើងនេះវាខ្ញុំមិនដឹងឆ្នាំណាច្បាស់ទេប៉ុន្តែដូចថាប្រទេសកម្ពុជាបានឯករាជ្យហើយពេលនោះណាប៉ុន្តែនៅក្នុងចុងទសវត្សចុងទសវត្ស50នេះវាមានចលនាមួយវាអត់មានខ្មែរទៅពីនេះប្រហែលវាច្រើនមកពីនោះមកនៅនេះហើយតកូនចៅខ្លះដាច់លែងដឹងតែខ្លួនឯងគួយទៅហើយណានេះដែលគេប្រាប់មកដល់ខ្ញុំយកមកគិតមកវាចាញ់យល់វាអញ្ចេះណាវាច្រើនភាកច្រើនមកពីសុរិនខ្លះមកនៅដល់ខេត្តសៀមរាបនេះទៅខ្លះនៅត្រឹមម្ដងមានជ័យខ្លះទៅខាងប្រទេសមានជ័យម្ដងប្រទេសឆ្មាហើយខ្លះគួយដែរប៉ុន្តែមកពីខាងបូរីរាមណា
អានេះដែលខ្ញុំគូនេះវាអាចខ្វះវាអីទៅណាប៉ុន្តែគាត់ថាដែលខ្ញុំមានព័ត៌មានហ្នឹងគាត់ខ្ញុំមកពីសេកេតហ៎គិតថាប៉ុនខ្ញុំមកពីសេកេតហ៎ណាសុបេគាត់ហ្នឹងក៏កាត់គួយដែរកាត់តាមប្រពន្ធពីសេកេតតានេះគាត់ចុះមកប្រទេសកម្ពុជាប្រហែលជាចុងទសវត្ស50ខ្ញុំភ្លេចហ្នឹងណាគាត់ឈ្មោះមរថាពូគាត់ពីដើមតាក់តម្រៃគាត់ពូម៉ាក់មួយតានេះតានេះនេះនៅសុខសៀមទេសប្ដថ្ងៃខ្ញុំសង្ឃឹមថាគាត់នៅមានប្រជជននឹងកំអុយចេះថាល្បេះទៅចឹងនេះមកកែនេះមរថាដល់និយាយចុះនិយាយឡើងពីតានេះទៅទៅរកតានេះឃើញខ្ញុំមកអ្នកនេះណានេះនេះនៅស្មខ្មែរទេនៅស្អីទីស្រីហ៎មរថានៅទីស្រីអេប៉ិនភូមិដែលយើងទៅនោះស្រុកអីស្រីស្នំហ៎អត់ស្អីពីស្រីយើងអញ្ចឹងបាទទីស្រីអញ្ចឹងណាបាទមកថានៅខាងជើងសត្វទីស្រីណាដល់ពេលហ្នឹងយើងកាន់រុកធាត់តាំងទៅទៅជួបតានេះតានេះបានឃើញញោគាត់សប្បាយចិត្តជុះគាត់បែកគ្នាវាច្រើនទស្សវត្សតែគាត់ថាថាអើយថាឯងវាស្មានតែងើបអេវាគួរអស្ចារ្យណាស់ស្រាប់គាត់ទៅគាត់ឆ្លាញ់គ្នាណាតែតម្រៃមើលគ្នាមិត្តភក្តិគាត់បានថានេះគឺវាមានតានេះក៏អត់មានតោប្រវេសទេប៉ុន្តែនេះគាត់អតិហោនេះខ្ញុំជួនជាអតិហោថាវាមានតែចលនាតោប្រវេសហើយគួយចុះទៅស្រុកណាវាមានប្របាក់អីបើប្រកែភាសាយ៉ាងនេះយាយនេះអតិហោតានេះគួយទេហើយបុះហើយបើគាត់ឆ្លាប់ណាយាយនេះគាត់នៅភូមិត្បាំងគោលនៅក្នុងខេត្តតដមានជ័យអុយទៅដោយសារជីខ្ញុំភ្លេចរឿងគាត់ហ្នឹងណាណាចុះគាត់មកគេរែកគាត់ឯងគាត់នៅក្មេងអាយុ2 3ឆ្នាំណា3 4ឆ្នាំចុះមកហ្នឹងអុយទៅនេះយកព្រាត់យកអីមកតាមខ្លួនដែរណានិយាយអញ្ចឹងតាថានេះឃើញគាត់ខូចភ្នែកជាងយើងមើលឃើញដែរណាណែគាត់ស្អីបាក់គាត់ថាមកពីដែលគាត់បែកមកពីស្រុកដើមនោះគាត់បាត់យកព្រាត់មកគំភ្លេចបំបត្តិព្រាត់ហ្នឹងទៅចឹងបានពីភ្នែកគាត់អញ្ចឹងណាហ្នឹងគាត់បកស្រាយថាចឹងចំណែកឯយាយនេះគឺថាមកណែយកហ្នឹងមកហើយមានយកបន្ទាក់ឲ្យកើតប៉ុន្តែយកចំណែកព្រាត់ហ្នឹងមកបន្តិចច្បាស់ជាដូចថាពេលថ្ងៃសិលឬក៏ស្អីមានកិច្ចអីវាច្បាស់ជាមានណាណាយើងហ្នឹងយាយនេះខ្ញុំមកដូចភ្លេចថាពុកគួយម្ដាយលាវអីចឹងទៅមកនៅគោកព្រិចគោកព្រិចនៅលើជើងប្រទាឆ្មាបន្តិចតានេះនៅប្រទាឆ្មាហ្មងសិតតែមានឈាមគួយកូនចៅគួយប៉ុន្តែសួរដើមតងអីដូចថាភ្លេចច្រើនណាស់ណាគាត់មកពីក្មេងក្មេងជួយដល់ផុតពីគាត់ទៅបើគាត់មិនចង់ភ្លេចអស់ដែរឃើញណាម្ល៉េះហើយដល់ខ្ញុំថាដាច់ពូជមិនដាច់ពូជដាច់ជីវិតទេដាច់វប្បធម៌នោះណាហ្នឹងហើយវាដាច់ម្ល៉េះហើយបានថានិយាយរឿងជនជាតិភាគតិចគឺពិបាកមិនដឹងយើងថាគួយមានចំនួនប៉ុណ្ណេះអ្នកនៅស្រុកខ្មែរមើលអ្នកណាស្គាល់តានេះស្គាល់យាយនេះដែរតែជាពិសេសកូនចៅគាត់មកមិនចឹងយើងរាប់មិនកើតហើយនេះគឺអត់មានចេះខ្មែរទេអត់ណែអត់មានចេះគួយទៀតទេអ្នកអត់សិតតែចុះមកអាហ្នឹងនៅខេត្តសៀមរាបស្រែណយភូមិត្រាំកសរប៉ុណ្ណេះគួយប៉ុណ្ណេះអ្នកអត់នេះលែងចេះហើយឃើញទេបានថារឿងជនជាតិភាគតិចជារឿងដែលពិបាកមិនហើយទៅដឹងថារិះមុនបញ្ចប់
ឧទាហរណ៍នេះមិនពាក់ព័ន្ធនឹងដូចថាជនជាតិភាគតិចនៅក្នុងអីមួយទេអានេះក្នុងប្រវត្តិសាស្ត្រប្រទេសកម្ពុជាប៉ុន្តែដែលជនជាតិច្រើនមកនៅគ្រប់គ្នាទៅជួនកាលវាមានជាបញ្ហានៅដើមសតវត្សទី11ពីសតវត្សទី11ទៅដល់14 10អីនេះគឺខ្មែរយើងហៅនគរនឹងហៅលវរសំងៃគេហៅលុបបុរីណាលុបបុរីនៅសុកសៀមនេះគឺថាខ្មែរគ្រប់គ្រងពីសតវត្សទី11ដល់14មុននឹងជាទឹកដីមនលុបបុរីនឹងជាមនមានបុរាណឋានមនដល់ពេលខ្មែរទៅកាន់កាប់ទៅតាមខ្ញុំស្មានគឺថាវាឆ្ងាយពីអង្គរណាលុបបុរីណាវាឆ្ងាយយ៉ាងលវរដល់ចឹងទៅការដែលគ្រប់គ្រងបែបយកមនុស្សយកខ្មែរទៅដាក់ផងទៅវាសាសនាគាត់គ្នាណាគេនោះគេពុទ្ធសាសនាហើយខ្មែរសម័យពុបាទសូរិយាវរ្ម័នទី1ដែលខ្ញុំនិយាយមិញខ្ញុំភ្លេចណាសូរិយាវរ្ម័នទី1លោកសោយរាជពីឆ្នាំ1200ដល់1050សម័យនោះពុបាទសូរិយាវរ្ម័នទី1ព្រហ្មញ្ញសាសនាសុបសាទណាគ្រប់ប្រេសោហើយយើងទៅយកស្រុកមួយដែលពុទ្ធសាសនាសុបសាទវាភ្លាមភ្លាមអញ្ចឹងណាដល់អញ្ចឹងទៅវាមានបញ្ហានេះសិលាចារឹកនេះណែគេហៅសាលសុងនោះប៉ុន្តែប្របាក់មើលណាមើលមើលអញ្ចឹងម្បាក់ខ្ញុំទៅឃើញថ្មីថ្មីនេះហើយទៅឃើញនៅសារៈមន្ទីរគេមើលខ្ញុំបើកវងចោលបន្តិចអានេះនៅក្នុងដូចថាឃ្លាំងណាអស់លោកគិតមើលបន្តិចមើលរបស់នេះស្អីណាបងសិលាចារឹកនោះនិយាយថាម៉េចអានេះ944យើងបូក78ទៅឃើញមកនេះឆ្នាំ1000ជាងបន្តិចតួចណាថ្ងៃអាទិត្យស្អីទេនេះប្របាទសូរិយាមនេះគឺថាលោកចេញព្រះនិយព្រះនិយមរបស់យើងឥឡូវត្រូវថាព្រះបរិជាអញ្ចឹងណាព្រះអឡានិយាយពីអរិយបុត្រនៃមនុស្សថាមេឋានតបស្វីផងនៅព្រះបំនោះភឹកមហាយានស្ថាវិរៈមហាយានគឺលោកសង្ឃដែលមហាយានណាស្ថាវិរៈដែលយើងនឹងមកថាថេរវាទនេះប៉ុន្តែនេះប្រើពាក្យសង្ស្គ្រឹតវាស្ថាវិរៈគឺថានិយាយនេះដោយថាបរិយាវិជានេះនិយាយមកសំដៅនៅកន្លែងអស់ហ្នឹងកុំឲ្យមានអ្នកណាមកបង្កើតកង្វល់គេណាកន្លែងនេះថាអ្នកដែលបួសពិតនៅរੂបួសពិតបីថ្វាយតបាស់ដល់ប្របាទអីអីនេះគឺថាបើមានពាក្យថាបួសពិតវាមានពាក្យថាបួសមិនពិតអូវាមានអាបួសមិនពិតទៅបើមិនវាមានចាញ់ពាក្យថាបួសពិតណាណាមិនអញ្ចឹងហ៎យ៉ាទៅហើយអាខ្លះណារីឯអ្នកដែលបញ្ចូលសំហើយថ្មាស់វាទៅបង្អាប់គេបន្តបង្អាប់យើងថាថ្មាស់តែដៀលនោះណាសំហ្នឹងគឺស្អីចូលទៅអុកឡុកហើយណែនៅតពូវណ្ណវាសាគឺកន្លែងដែលគេធ្វើតបោះនោះហើយធ្វើកង្វល់បង្កើតកង្វល់កុំឲ្យគេបានធ្វើអីនេះទាំងអស់នេះចប់ទៅឲ្យប្រើវាឲ្យនាំចេញទៅដល់សភាសភាគឺសាលាកក្តីស្ដាប់វិវហារមានណែស្ដាប់អាពាក្យបណ្ដឹងក្តីអាណាអានឹងវាមកអុកលុកយ៉ាងម៉េចដោយសារសាសនាខុសគ្នាណាហើយកាត់ទោសវាដោយឧត្តមសាសនាឧត្តមសាសនាគឺថាខ្ពស់បំផុតមិនដឹងជាតម្រៃជន់ឬស្អីទេអានោះខ្ពស់បំផុតណាអាអ្នកដែលគឺថាប្របាទសូរិយាវរ្ម័នទី1លោកជាលោកកាន់សាសនាព្រាហ្មណ៍តែលោកជាស្ដេចដល់យើងជាស្ដេចយើងមិនត្រូវការពៀសាសនាទាំងអស់ហើយទឹកដីនេះទៅមិនយកបានហើយទៅវាមានអាអ្នក
អានេះនៅខ្លួនឯងគេគេកាន់ពុទ្ធសាសនាតាំងពីណាវិន័យហើយយើងចូលទៅដល់មិនមែនសាសនាឯងទៅរស់រឿងអីគេអញ្ចឹងណាចិនអាហ្នឹងគឺមិនអោយកុំអោយមានអាទៅអាគេកាន់សាសនាខុសយើងយើងទៅបង្កើតអុកឡុកណាអានេះវាមិនចង់ប្រធានបទប៉ុន្មានទេប៉ុន្តែមានន័យថាលុកបុរីពេលនោះខ្មែរហៅលវូណាលវូនមានតបមួយយើងឃើញនៅកោវត្តដែរមិនចឹងកន្លែងហែតបមកមុនមកដល់សៀមកុកនេះមានតបលវូគឺថាវាមានជនជាតិផ្សេងផ្សេងច្រើនណាស់ដែលរស់នៅជាមួយគ្នាមិនមែនរស់នៅព្រៃភ្នំទេនេះលវូលុកបុរីជាណាកន្លែងល្អខ្ញុំសូមអរគុណនឹងចា៎ប៉ាបងប្អូនអង្គហើយនឹងជួយសួរដល់សិស្សជាតិបងប្អូនដែលមានបទមាននៅទីនេះខ្ញុំសរុបខ្ញុំសួរត្រឡប់ចូលក្រោយឆ្ងាយបន្តិចពាក់ព័ន្ធទៅជាមួយនឹងមូនខ្មែរព្រោះវាហៅយ៉ាងដូចថាភាសាអូស្ត្រូអាស៊ីហើយភាសាអូស្ត្រូអាស៊ីគឺលិខិតតាមដល់ដែលខ្ញុំដឹងហើយទៅដល់ថៃដល់ឡាវដល់វៀតណាមហើយនឹងខ្មែរហើយនៅខ្មែរយើងក៏មានជនជាតិច្រើនហើយជាពិសេសខ្មែរជនជាតិដែលនៅខ្មែរហ្នឹងគឺនិយាយអាចសន្ធិបានបានខ្លះហើយតែខ្លះក៏មិនគង់នេះមិនខ្លះក៏បានអញ្ចឹងតើអញ្ចឹងខ្ញុំមានសូមឲ្យលោកសាស្ត្រាចារ្យជួយយកបន្ថែមពពណ៌នៅជាមួយថាស្អីជាចំណុចខ្លាំងខ្មែរហើយការពីមុនមករហូតដល់ពេលបច្ចុប្បន្នហ្នឹងថាទីតាំងនៃខ្មែរនៅដែលមានភាពរងងខ្លាំងគឺនៅផ្នែកណាច្បាស់បាទនឹងចំណុចទី1ហើយចំណុចមួយទៀតពាន់ជាមួយនឹងលោកសាស្ត្រាចារ្យបានមហាពាន់ជាមួយនឹងច្បាស់ដែលច្បាស់យើងនឹងថាទីតាំងច្បាស់គឺនៅទីកណ្ដាលឬក៏នៅទីជើងនៃប្រទេសវៀតណាមសំខាន់ហើយអញ្ចឹងដែលខ្ញុំបានអានសិលាចារឹកមួយពាក់ព័ន្ធនឹងជាមួយនឹងដែលមកនៅខាងសម្ដីយើងហ្នឹងក៏បានបង្ហាញពាក់ព័ន្ធជាមួយសង្គ្រាមច្រើននៅក្នុងសតវត្សរ៍ទី10បាទក្នុងសតវត្សរ៍ទី10សង្គ្រាមរវាងជប៉ុនជាមួយនឹងខ្មែរហ្នឹងហើយច្រើនដូចច្រើនឡើងដែរពាក់ព័ន្ធជាមួយវៀតណាមហ្នឹងបង្ហាញសង្គ្រាមទៀតអញ្ចឹងខ្ញុំចង់ដឹងថាតើជប៉ុនអាចមានទីតាំងនៅម្ដងខាងបងទលេសាឬមួយក៏លើកចំណងកូនណាដែរទេបាទហើយចំណុចទី3ពាក់ព័ន្ធទៅជាមួយនឹងខ្ញុំសប្បាយចិត្តពាក់ព័ន្ធជាមួយនឹងជំនឿជាពិសេសជំនឿគួយក្នុងដែលមានវត្តមានប្រទេសខ្មែរយើងហើយគាត់បានសកលទុកនៅវប្បធម៌ច្រើនដែលយើងសិក្សាស្វែងយល់ក្នុងនេះប៉ុន្តែខ្ញុំមានការសោកស្ដាយជាពិសេសដូចប្រជាជននៅក្នុងតំបន់អង្គរគាត់និយាយដើមគាត់បន្សល់ទុកមកវប្បធម៌របស់ស្រួលនៅហើយដល់ពេលហើយឥឡូវកាត់បាត់បងទៅបាត់បងទៅអញ្ចឹងខាងអប្សរាគាត់មានវិធានការយ៉ាងម៉េចដើម្បីនិយាយចំអាចនឹងទប់ស្កាត់ក្នុងការបាត់បងនៅដែរឬដែរទេបាទអញ្ចឹងខ្ញុំបីចំណុចសូមចាក់ស្រួលទៅប៉ុណ្ណឹងបាទសូមអរគុណចា៎ខ្ញុំឆ្លើយ
បច្ច្រាស់លំដាប់ទៅវិញណាឆ្លើយវាទី3ទី1វាមិនមែនទួលនីតិរបស់ខ្ញុំទៅឆ្លើយហើយវាមិនមែនរឿងអប្សរាអប្សរាទេរឿងដែលថារដូវអីនេះទោះបីមានស្នេហ៍ក៏ដោយអត់ស្នេហ៍ក៏ដោយណាពាក្យថារដូវនោះវាគ្មានន័យទេរដូវហ្នឹងគាត់ខុសពីយើងទេដោយសាររាជធានីយើងទៅភ្នំពេញយូរហើយទៅខាងត្បូងយូរហើយមិនមែនថាទៅតំពេញទេភាសាដែលគេហៅថាភាសាស្តង់ដាវាទៅជាភាសាអ្នកពេញគេណាដល់អញ្ចឹងទៅអាមនុស្សភាកច្រើនអាចអីជាគោលតំពេញទៅអាណាខុសពីតំពេញរដូវចុះបើសិនតែយើងអត់ដូររាជធានីវិញរាជធានីពីដើមយើងពីដើមមកនៅអង្គរណាហើយអាអ្នកពេញណាគេឲ្យទៅនិយាយទូទាស់មើលដឹងវារដូវយ៉ាងណាមិនទេម្ល៉េះឲ្យពាក្យរដូវនោះអត់មានន័យទេដូចយើងថាចិត្តឆ្ងាយណាអឺបើសិនតែខ្ញុំគេសួរខ្ញុំថាពីនេះទៅអាលួសចិត្តឲ្យឆ្ងាយខ្ញុំថាចិត្តប៉ុន្តែបើសិនតែសួរអ្នកបាត់ដំបងពីនោះទៅអាលួសឆ្ងាយចិត្តគឺឆ្ងាយហើយបើសិនយើងទៅសួរអ្នកស្ទឹងត្រែងថាណែទៅថាឡាបរិវត្តណាអឺថាឡាបរិវត្តចិត្តឲ្យឆ្ងាយគាត់ថាចិត្តហើយបើយើងមកសួរគាត់ទៅវិញចុះមិនពេញចិត្តឲ្យឆ្ងាយគាត់ឆ្ងាយទៅសួរអ្នកម្ពិញចិត្តឆ្ងាយមានឆ្ងាយអីកន្លែងខ្ញុំនៅអត់ន័យទេអានិយាយឆ្ងាយចិត្តនោះណាម្ល៉េះហើយអារដឿនមិនរដឿនហ្នឹងអត់ន័យទេគឺយើងល្ងងទេដែលយើងនិយាយគឺភាសាណាក៏ដល់គ្មានប្រទេសណាមួយដែលមានតែភាសាស្តង់ដាគ្មានតែងតែមានរដឿនគឺរដឿនហ្នឹងមានន័យថានិយាយមិនដូចគ្នាទេរដឿនហ្នឹងនិយាយសម្លេងណាប៉ុន្តែជួនកាលពាក្យហ្នឹងក៏ខុសគ្នាដែរណាយើងទៅប្រាប់អ្នកម្ពិញឲ្យខ្ញុំសោណាស្ដាប់អត់បានទេយើងថឹងកុំឲ្យមនុស្សវាធ្វើបាយវាចង្អេះណាអញល្អៀកណាអញស៊ីមិនកើតទេត្រូវឲ្យអ្នកអំពេញស្ដាប់អត់កើតតែមិនអញ្ចឹងហើយបើសិនតែភាសាសៀមរាបនេះវាស្តង់ដារាជធានីវាមិនបានដូរភាសានៅសៀមរាបមិនស្តង់ដារអាអ្នកអំពេញហ្នឹងវាមិនងងវាមិនដឹងល្អៀកស្អីវាមិនដឹងថាចង្អេះស្អីណាអត់ន័យទេរឿងហ្នឹងអានេះខ្ញុំឆ្លើយចំនួនហ្នឹងទៅប៉ុណ្្នឹងវាអត់មានតាក់ទងអប្សរាឬកំអប្សរាហើយណាមួយខ្ញុំមិនអាចនិយាយជួសមុខឲ្យអប្សរាខ្ញុំមានស្អីតួនាទីអីណាធំដុំអីទេក្នុងរឿងទី2ស្អីរឿងអីមិនគួរចំប៉ាអូចំប៉ានៅក្បែរអង្គរអត់ទេដែលយើងខ្ញុំដឹងគឺថាក្នុងប្រវត្តិសាស្ត្រខ្មែរហើយចំប៉ាវាដូចប្រវត្តិសាស្ត្រប្រទេសណាទាំងអស់ក្នុងប្រវត្តិសាស្ត្រអាប្រទេសជិតតាក់ខាងគ្នាតែមានឆ្លោះគ្នាតែមានត្រូវគ្នាតែតែមានអាដោយថាពីដើមមកមានស្ដាច់មានអីកូនស្ដាច់នេះតកាមួយស្ដាច់នោះនេះចឹងតែមានវាដូចមនុស្សនៅក្នុងភូមិមួយវាតែមានមនុស្សស្រឡាញ់គ្នាមនុស្សឆ្លោះគ្នាជួងកាលថ្ងៃនេះឆ្លោះគ្នាជួងកាលថ្ងៃនោះជល់កែវគ្នាទៅវិញវាដូចតែគ្នាវាមានអីចម្លែកប៉ុន្តែឲ្យថាមាននគរចម្ប៉ាមួយនៅក្នុងទឹកដីខ្មែរវាអត់ទេបើថាចាមនៅក្នុងទឹកដីខ្មែរមានខ្មែរក៏តែមាននៅក្នុងទឹកដីចាមតែថ្មីនោះវាមិនអត់ទេជាជារឿងធម្មតាដូចខ្ញុំឲ្យទីហោមិញទៅដល់លវោនោះលោកបូរីចិត្តណាមកខ្មែរទៅហ្នឹងហើយបានទៅជាកើតសាសនាខុសគ្នាពីដើមគេកាន់ពុទ្ធសាសនាតើពួកមននៅនៅនោះមនមានកាន់អីក្រៅពីពុទ្ធសាសនាណាម្ល៉េះហើយវាប៉ុន្តែចំនួនទី1ខ្ញុំមិនសូវយល់ទេរឿងចំណុចខ្លាំងមកខ្មែរបាទចំណុចខ្លាំងខ្មែរអូខ្ញុំអត់មានអ្នកជាតិនិយមអីរឿងអញ្ចឹងទេយើងថាយើងមកខ្លាំងរឿងអីមួយគេមកខ្លាំងដែរខ្ញុំមនុស្សអត់មានមោទនភាពអីណាអីហួសហេតុទេយល់ថាយើងត្រូវដឹងថាយើងមានគុណសម្បត្តិអីយើងមានគុណវិបត្តិអីគេមានគុណសម្បត្តិរបស់គេដែរគេមានគុណវិបត្តិរបស់គេដែរយើងត្រូវរៀនប៉ុណ្ណឹងព្រោះរឿងធំគឺយើងធ្វើម៉េចឲ្យវាចម្រុងចម្រើនដល់អ្នកគ្នារាល់សេចក្តីសុខសាន្ត
ជាមួយគ្នាទៅមុខទាំងអស់គ្នាកុំដែលណែរណែនេះប៉ុណ្ណឹងចេះសួរដោយថាចំណុចខ្លាំងរបស់ខ្មែរយ៉ាងម៉េចដោយវាឆ្លើយអានោះដោយថាខ្មែរយើងថាมันខ្លាំងគឺវាមិនមែនព្រោះអង្គរវត្តនៅជាងងងណាប៉ុន្តែគេទៀតគេមានស្អីទៀតដែរតើណាវាមែនតើអត់នឹងដូច្នេះទៅយើងកុំរស់នៅក្នុងអដែងការអួតអាងហើយកុំរស់នៅក្នុងការខ្លាចទេធម្មតាកុំឲ្យមានដែលអង់គ្លេសគេថា complex កុំឲ្យមានអានោះធម្មតារស់នៅក្នុងការសុខសាន្តជាមួយគ្នាណាមឡហើយកន្លែងដែលខ្មែរមាននោះគេអត់ប៉ុន្តែកន្លែងខ្លះគេមានខ្មែរអត់អីចឹងវាធម្មតាឬណាដែលប្របាកនោះគឺរឿងសំណួរទី1ហ្នឹងពាក្យថាមនខ្មែរថាអីនេះជាពាក្យដែលអ្នកភាសាវិទូបង្កើតមកដោយសារវាមិនដឹងហើយថាម៉េចអមគេថាអំបូថៃភាសាថៃអំបូភាសាថៃហ្នឹងបើខ្ញុំមើលផែនទីគេដាក់ពណ៌ខុសគ្នាណាបើគេដាក់ទីអីវាមានរាប់រយណាហើយសៀមនិយាយនេះវាថៃលាវនិយាយហ្នឹងវាថៃនិយាយទៅពួកធំធំហ្នឹងណាហើយពួកនៅខាងជើងពួកស្អីខាងឡានណាខាងអីពីមុនមកនៅក្នុងថៃប៉ុណ្ណឹងតែអាដេញយើងហៅថាអំបូថៃគឺគ្រាន់តែដាក់ទេពាក្យវាអត់មានមកពីពីដើមសម័យណាមួយនោះគឺបូរេប្រវត្តិនោះវាមានដូចយើងថាប្រើពាក្យគេថាវាមានស្តុកមួយមួយនេះយូរទៅដែលมันអាចមនុស្សចងចាំបានទេវាបែកគ្នាទៅបានជាវាវាមានភាសានេះទៅស្រៀងភាសានៅឯណានោះអានឹងគឺចលនាអន្តោប្រវេសដែលយើងមិនអាចដឹងដែលយើងមិនអាចដឹងឲ្យល្អិតអីបានទេរឿងនោះដែលគេថាមនខ្មែរនេះគឺកើតឡើងដោយលោកសំដោយលោកសំអាឡម៉ង់ផងតាមនិយាយទៅស្មីតគឺគាត់បង្កើតពាក្យហ្នឹងនៅដើមសតវត្សទី20ហ្នឹងដើម្បីដោយសារគាត់ឃើញថាវាមានស័កច្រើនដូចយើងថាបើខ្ញុំនិយាយមិញវាមានគួយមានពណ៌មានស្អីអីណានោះដែលយើងមើលទៅអាចឲ្យដឹងប៉ុន្តែក្នុងភាសាសាសវាមានគេហៅថា criteria របស់គេណាខ្មែរយើងថាលក្ខណៈវិនិច្ឆ័យវាមានប្រមាណទៅបានយើងអាចថាវាបងប្អូនគ្នាកើតវាមាន5យ៉ាងវាមានពាក្យវាមានស្អីមានអីទៅទាំងអស់ហ្នឹងវាមានអត់ទាល់តែវាត្រូវនឹងអា criteria 5ហ្នឹងបានយើងដឹងថាវាជាប់សក្តឈាមគ្នាក៏អត់មុនខ្មែរនេះវាមានដល់ទៅប្រទេសឥណ្ឌាទៀតពួកមុនដាពួកអីនេះវាមាននៅប្រទេសភូមាវាមាននៅអូបទ្វីបម៉ាឡាយូវាមានអីហ្នឹងណាប៉ុន្តែវាបែកគ្នានៅពីកាលដូចខ្ញុំនិយាយរឿង Gypsy មិញណាពួកមួយនៅប្រទេសណា Belgium នោះសោះឈ្មោះមនុស្សដែរនោះមនុស្សពាក្យឲ្យស្អីអ្នកអស់ហ្នឹងទៅវាឥណ្ឌាទៅចេះភាសាសំស្ក្រឹតស្គាល់ពាក្យមនុស្សណាជារឿងអន្តោប្រវេសដែលហៅថាមន្តខ្មែរមានន័យថាពីពេលណាមួយដែលយើងមិនអាចចងចាំបានជនជាតិនោះវាតែមួយទេហើយម្ដងតិចម្ដងតិចម្ដងតិចទៅវារាប់ម៉ឺនរាប់សែនឆ្នាំយើងមិនដឹងវាបែកគ្នាទៅប៉ិនវានៅសល់អាហ្នឹងពុភាសាវាយើងមិនអាចកែទេវេយ្យាករណ៍ភាសាយើងអាចដូរពាក្យបានណាប៉ុន្តែយើងមិនអាចថាខ្ញុំផ្សារទៅទេទោះតើថាខ្ញុំទៅផ្សារប៉ិននៅអមម៉ាដែលយើងទៅកែពាក្យរែងណាផ្សារនឹងថាជាអង់គ្លេសទៅវិញទៅវាទាល់តែគួរយើងនៅតែថាខ្ញុំទៅ market ហ្នឹងឃើញទេយើងអត់កែអីអាទីកន្លែងពាក្យទេ
បានទេយើងអាចយកពាក្យមកផ្លាស់បានប៉ុន្តែ grammar វាទៅមិនរួចវេយ្យាករណ៍វាទៅអត់កើតហ្នឹងវាត្រូវមានទាំងអស់ហ្នឹងដូច្នេះពេលណាមួយនោះវាមានជាតិប្រមាណដែលរកឃើញចំណាយនេះវាតែមួយទេវាចេះតែបែកបែកនេះទៅប៉ុន្តែនោះយើងមិនអាចដឹងថានៅសម័យណាទេអត់មានទេអានោះវាបុរេប្រវត្តិធំជាងហ្នឹងទៅទៀតមុនខ្មែរនេះវាគ្រាន់តែនៅក្នុងគ្រួសារធំមួយទៀតគេហៅអូស្ត្រូអាស៊ីនោះឡាក់ដូចជានៅដូចជានៅសង្ស្គ្រឹតចឹងសង្ស្គ្រឹតឥណ្ឌាខ្មៅព្រីកប៉ុន្តែរនសង្ស្គ្រឹតជាភាសាអឺរ៉ុបតាគេហៅបរង្គថាអង់ឌូអឺរ៉ុបវិញគឺថាគេណែវាទៅជាឥណ្ឌានោះវាទៅជាអមមកខ្ញុំថាទ្វាពាក្យទ្វាហើយឌូអង់គ្លេសនេះពាក្យតែមួយទេណាពាក្យតែមួយទេដែលយើងថាទ្វានេះគឺអានតាមមាត់ខ្មែរនេះអានរដឿនតាមខ្មែរនេះសង្កត់ថាវ៉ាក់អង់គ្លេសថាដូពាក្យតែមួយទេប៉ុន្តែខ្មែរខ្ចីពាក្យសង្ស្គ្រឹតនេះមកប៉ុន្តែភាសាអត់មានជាប់ពាក់ព័ន្ធគ្នាពូជពងអីមួយគ្នាទេដែលយើងនិយាយគ្នាសប្តាហ៍ថ្ងៃនេះសង្ស្គ្រឹតពាក្យពេញហ្នឹងចំបីនិយាយហ្នឹងពាក្យសង្ស្គ្រឹតដែរណាមិនពាក្យខ្មែរទេណានិយាយថានេះអត់មានពាក្យខ្មែរទេប៉ុន្តែយើងអត់ដឹងខ្លួនទេជាការធម្មតាណានិយាយនេះណាមិនអន់មិនអន់អីទេអត់មែនដូច្នេះទៅអាឈ្មោះហ្នឹងគឺគេគ្រាន់តែដាក់ទេគេគ្រាន់តែដាក់ដើម្បីសម្ដៅថាក្នុងអាដែងដូចថាលក្ខណៈវិនិច្ឆ័យប្រមាណហ្នឹងណែជាពិសេសពាក្យហ្នឹងវាមិននៅក្នុងអាដែងណែពាក្យមូនច្រើនមនុស្សក្នុងពាក្យខ្មែរច្រើនគេយកពីនឹងមកធ្វើជាថាមេម្បូគ្រួសារហ្នឹងគេដាក់ឈ្មោះទេហ្នឹងពីមុនមកវិញមានជាតិមួយពីណាមួយមកមិនដឹងអាដេញអ៊ីនដូអឺរ៉ុបមិញតែខ្ញុំថាមិញទេណាព្រោះមានតាំងពីសង្ស្គ្រឹតមានតាំងពីឡាតាំងមានតាំងពីអង់គ្លេសអាឡម៉ង់ស្អីអីអាណាទាំងអស់ហ្នឹងគឺថាពីដើមមកប៉ុនមិនដឹងពីណាទេមានតែមួយទេប៉ុន្តែបែកទៅប៉ុន្តែអាបែកហ្នឹងអាលក្ខណៈដែលធំវាមិនអាចដូរបានទេជាពិសេសអាដែលវេយ្យាករណ៍នេះអាហ្នឹងរឿងហ្នឹងយើងកុំវែងឆ្ងាយអាហ្នឹងខ្ញុំឆ្លើយនេះខ្ញុំឆ្លើយមិនមែនដោយថាមកយកទៅរួចខ្លួនទេគឺខ្ញុំមិនមែនជា linguist ទេប៉ុន្តែខ្ញុំដឹងថាអញ្ចឹងយើងកុំយកការសិក្សាទៅអីមោទនភាពអីណាណាអីនោះកុំលេងនេះអញ្ចឹងឯងឆ្លើយនេះមិនដឹងត្រូវសំណួរដែលទី1នឹងអត់ទេណាប៉ុន្តែតែមើលតែគេនិយាយមកនេះនោះទៀតបងខ្ញុំសុំសូមឆ្លងទៅសូមក្រុមដែលខ្ញុំមានចំណងមួយខ្ញុំធ្វើបណ្ដាលទៅប្រទេសឡាវគេនិយាយជាទូទៅដែរគឺក្រុមជនជាតិដែលមាន49ជនជាតិប៉ុន្តែជនជាតិមួយដែលខ្ញុំចាប់អារម្មណ៍នោះគេហៅឈ្មោះហើយគេតែតែអាហារឈ្មោះនោះមានសន្តានជាខ្មែរតើពីនេះមានតម្លៃទំនងវិញមានតែគុំរវាងនៅខាងទីឡើងគេហៅឈ្មោះហើយយើងស្មៃហើយមានម្នាក់នោះគាត់ថាគាត់នឹងជាសន្តានរបស់ខ្មែរតើជនជាតិខ្មែរមានលៀបសង្ឃឹមនៅក្នុងឥណ្ឌូចិនដល់ប្រកាសសូមអរគុណបាទគេហៅជាតិគេនោះខមុកណាខ្ញុំថាអ្នកអនុងអំបូភាសារបស់ខមុកនោះជាទូទៅភាសាមកកំណូកូដឹកក្នុងប្រទេសលាវវានៅក្នុងអំបូថៃប៉ុន្តែខមុកនឹងជាជនជាតិដែលនៅដែលភាសានៅក្នុងអំបូមូនខ្មែរប៉ុណ្ណឹងទេមិនមែនដោយសារ
ភាសាកម្មុនឹងវានៅក្នុងបូមនខ្មែរអ្នកនឹងពីមុនខ្មែរទេមិនមែនទេជាតិកម្មុនឹងឯងដូចជាថាគ្រឹងមិញនៅក្នុងបូមនខ្មែរតើប៉ុន្តែមិនមែនខ្មែរណាគ្រឹងគឺគ្រឹងខ្មែរគឺខ្មែរប៉ុន្តែភាសាពីដើមមកយូរហើយណាខ្ញុំនិយាយតែប៉ុណ្ណឹងបើជាទូទៅនៅក្នុងប្រទេសលាវជាច្រើននោះភាសាទាំងប្រមាណនៅដឹងនោះវានៅក្នុងអម្បូថៃថៃមិនមែនសៀមទេណាថៃគឺនិយាយទៅទូទៅសៀមជាមួយនៅក្នុងថៃហ្នឹងទៅប៉ុន្តែវាមានមនខ្មែរដូចខ្ញុំនិយាយមិញវាមានមនខ្មែររហូតទៅដល់ប្រទេសឥណ្ឌានោះវាមាននៅពូមាទៀតប៉ុន្តែទូទេណាណែក្នុងពួកហ្នឹងគេចែកគេហៅភាសាមុនដាអីតរទៀតទូទៅទៀតខ្ញុំមិនចេះដល់ហ្នឹងទេអាហ្នឹងតលគេអ្នកសិក្សាខាងហ្នឹងនៅសៀមរាបនេះមានលោកម្នាក់គាត់ឯកទេសគាត់រឿងហ្នឹងមកគឺថាលោក Gérard de Flot គាត់រស់នៅទីក្រុងសៀមរាបណាអាហ្នឹងបាទគុំត្រាំងទៅទៀតអាហ្នឹងគាត់ចេះមែនតើខ្លួនហ្នឹងប៉ុន្តែយើងក៏ច្រឡំថាគ្រាន់តែថាមុនខ្មែរអញ្ចឹងគាត់ហ្នឹងណែពីមុនមកខ្មែរខ្លាយទៅជាខ្មុកមិនមែនទេណាខ្ញុំធ្លាប់ជួបដែរខ្មុកហ្នឹងខ្ញុំធ្លាប់ជួបម្នាក់ពីរអត់ខាងក្រោយមុនព្រមហើយចាំយើងមកមុខណាមកក្រោយទៅលោកទៅលើដៃមុនហ្នឹងសំរុំគ្រូស្ថានភាពខ្ញុំចាំត្រូវមានរៀនមកគ្រូបន្តិចទាក់ទងនឹងការផលិតស្រោដៃហ្នឹងខ្ញុំប្រាប់ចូលយើងស្ដាប់មិនទាន់តាមនៅកំពង់ស្វាយនៅទីជេហើយនៅសុខៃមានការស្រោដៃដែរហើយគ្រូបានបង្ហាញខ្ញុំស្ដាប់ថាគ្រូបានបង្ហាញជាជំនឿគួយដែលព្រេងសេចក្ដីថាជាគួយហើយនឹងអ្នកដែលស្រោដៃនៅស្រុកថៃហ្នឹងគាត់ដឹងថាមានកន្លែងស្រោដៃគាត់ក៏អត់ដឹងថាជាជំនឿគួយឬជំនឿស្អីគួយនេះខ្ញុំចាំចឹងណានិយាយពីរឿងស្រោដែកបើនិយាយនៅប្រទេសថៃនោះមិនមែនមានតែបុរីរាមទេថ្មីថ្មីនេះប្រហែល2ខែមុននេះមានម្នាក់គេខាងនៅស្រុកគេនោះគេហៅក្រមសិល្បៈកណ្ណាគេថាជាអង់គ្លេសថៃ Fine Art Department នោះហើយខ្ញុំបានទៅខេត្តដែលគេហៅខេត្តលំភូនជាទឹកដីមុនពីដើមហ្នឹងប៉ុន្តែថ្ងៃវានៅក្នុងប្រទេសថៃឡងគេនាំខ្ញុំទៅមើលកន្លែងសើតអត់ដែកណាហើយសួរទៅអត់ដឹងប្រវត្តិដូចនៅបូរីរាមខ្ញុំមិនមែនថាអត់ដែកនៅបូរីរាមមិញគឺគួយធ្លាក់ស្លនេះខ្ញុំអត់ដឹងទេអាហ្នឹងព្រោះវាអត់មានការចងចាំឯមិនតិចពីគួយនៅប្រទេសថៃឡង់នេះអត់មានមកគឺអញ្ចឹងខ្ញុំភ្លេចនិយាយនេះតែគេហៅថាគួយហ្នឹងគួយខ្លួនឯងហ្នឹងចែកខ្លួនឯងនេះជាច្រើនណាជាទូទៅខាងសូរិនហ្នឹងគេហៅគួយតម្រៃណាហើយគួយដែលនៅក្នុងដែកយើងគេហៅគួយដែកប៉ុន្តែមានគួយកាទីលមានគួយអង្ត្រឿណាគួយញើណានោះច្រើនណាវាមានកិច្ចចែកយ៉ាងទៀតណាដូច្នេះទៅវាទៅតាមអាដែងវាទៅតាមអាដែងដូចថាមុខរបរបស់អ្នកណានេះទៅទៀតណាប៉ុន្តែដែលនៅបូរីរាមនោះក្រែងតាណាគេដឹងប៉ុន្តែខ្ញុំអត់ដឹងថាព្រោះអីគួយខ្លួនឯងនេះគាត់អត់ដឹងគាត់ដឹងតែគាត់ដឹងតែថារឿងតម្រៃនោះទេហើយបើនិយាយពីតាដែលដំដែកមិញឯងឈ្មោះតាអិលនេះគាត់ថាគ្មានទេគ្មានគួយណាំស្លោដែកទេទាំងអស់ហ្នឹងខ្មែរហ្នឹងឯងគាត់និយាយដល់ប៉ុណ្ណេះទៀតមិនចឹងបាទតាអិលគាត់ថាខ្មែរហ្នឹងឃើញសិលប្រាសាទខ្មែរទេនៅសូរិនហ្នឹងណាតាអិលហ្នឹងនិយាយយ៉ាងទៅទៀតមិនព្រមថាគួយទៀតណាណាតែប៉ុនខ្ញុំអត់ដឹងទេអត់ដឹងមែនមិនដឹងថាអ្នកណាអ្នកស្លោអីទេព្រោះអ្នកស្រុកលេងចាំចាំហើយដូចខ្ញុំនិយាយមិញនៅខេត្តលំភូននៅជើងនោះទេណានៅទៅខាងជើងម៉ៃខាងអីនោះទេណាខេត្តនោះមានអញ្ចឹងដែរប៉ុន្តែនោះវាគ្មានគួយណាទៅនៅខាងនោះទេអត់មានទេជនជាតិខាងនោះផ្សេងពួកអ្នកភ្នំណាប៉ុនផ្សេងពីមុនមកបាទសូមជម្រាបសួរលោកគ្រូបាទប្រមបាទ
មិត្តរួមថ្នាក់នឹងខ្ញុំចង់ជម្រាបសួរលោកគ្រូថាចាខ្ញុំអានសិភើមួយហើយគេបាននិយាយថាដល់ថ្នាក់ថវិរាជាគាត់បានបន្ទានដាវឲ្យដាវព្រះចតារូបស្បែកជាកិត្តិយសអំបូរគួយទៅផងថាបានផលិតដៃផលិតអីព្រះចតសូរគ្រូថាតាំងមានតែនៅក្នុងសិលាចារឹកកំពុងសាវតាតាមមួយនិយាយពីពុកឆានវិយវណ្ណមាននៅក្នុងរាឡៃវិយវណ្ណតាំងតែតឆ្លបាត់ចាំថាម្ចាស់ពើសិស្សមានជាសិលាចារឹកប្រាប់ព្រះចតកំពុងសាវតាមានចឹងខ្ញុំដឹងដែលដឹងដែលដឹងថាមានណាគ្រឿងណាដឹងដែលមានខ្ញុំខ្ញុំពុំដែលដឹងទេមានតែនិយាយវត្តបុកមិញប៉ុន្តែវត្តបុកមិញវាសតវត្សទី17ហើយហើយណាមួយវាមិនមែនសិលាចារឹកជាលក្ខណៈដូចសម័យបុរាណទេណាដឹងទៅហើយមន្តីទីរួចតើតើខ្ញុំក៏សួរយើងថាតើសម័យនោះខ្មែរចេះប្រើអាចធ្វើដៃហើយនៅពេលចេះយកដៃមកកាត់ថ្មហើយប្រកបតើជាវិញនោះតើជាឧបករណ៍ដៃឆ្លាក់ដែលជាឧបករណ៍គោះដៃឬគោះថ្មហើយនោះប៉ុន្តែបើអត់ដៃធ្វើមិនឆ្លាក់កើតបាទយល់ប៉ុន្តែយើងចង់និយាយថាតើតើនេះនិយាយថាដាក់ថាជាគួយទៅដល់អរិយជាស្ដាប់អត់ទេអត់ដល់ទេអត់ថាយ៉ាងខ្មែរអត់ថាយ៉ាងកើតទេទៅរាប់ណាខ្ញុំដែលនិយាយមកទាំងប្រមាណនេះខ្ញុំនិយាយថាខ្ញុំសង្ស័យសង្ស័យខ្លាំងថាគួយមានរួមចំណែកខ្ញុំមិនមែនថាដែកសម័យអង្គររបស់របស់គួយទេខ្ញុំថាខ្ញុំយល់ថាគួយមានរួមចំណែកដោយសារវិចិត្រយើងឃើញតែស្លដែកមានតែដែកដល់ទៅក្នុងកន្លែងប្រាសាទនៅប្រទេសបកាមនេះណាដូច្នេះខ្ញុំគ្រាន់សង្ស័យថាគួយមានរួមចំណែកនៅក្នុងខ្ញុំអត់មានថាអីឲ្យចេញជាទ្រឹស្ដីអីតែម្ដងទេណាប៉ុន្តែនិយាយពីរឿងថាបានទីសួររឿងនេះខ្ញុំយកសេចក្តីចាប់អារម្មណ៍លោកតាម្នាក់នោះគាត់លោកតាហ្នឹងគាត់ជនជាតិបារាំងណាគាត់ឈ្មោះគួនញ៉ាមកពូជគាត់ហ្នឹងគាត់ឯងកូនគាត់ហ្នឹងពីរហ្នឹងជាអ្នកជួសជុលរូបចម្លាក់ឥឡូវហ្នឹងគាត់នៅទៀតអត់ទេប៉ុន្តែកាលហ្នឹងប្រទេសយើងធ្វើបើកពិព័រណ៍មួយធំជាពិព័រណ៍ចល័តទៅក្រុងប៉ារីសហើយទៅក្រុង Washington ហើយទៅក្រុង Tokyo ក្រុង Osaka ក្នុងឱកាសហ្នឹងគ្រួសារនឹងមុននឹងដឹករបស់បុរាណនឹងចេញទៅធ្វើពិព័រណ៍ហ្នឹងគឺបានមកជួសជុលឲ្យស្អាតសិនណាដែលពីដើមជួសជុលគាត់វាខាងហ្នឹងគាត់ស្គាល់ថ្មឲ្យគាត់ស្គាល់ណាគាត់និយាយប្រាប់ខ្ញុំថាប្រទេសស្រីបើសិនជាពលាកមិនមែនពលាកទេយើងដឹងប្រទេសស្រីខ្វៀលដល់ណាណាបើសិនជាលោហៈហ្នឹងជាដែកបាត់កើតម្ល៉េះហើយវាជាលោហៈដែលលាយណាណាអលយនោះណាប៉ុន្តែដូចថាមានស្អីមានអីគាត់មិនហ៊ានថាទេប៉ុន្តែគាត់ថាអាចដែកមិនអាចទៅខ្វៀលជាងកើទេវាបាក់ណាព្រោះដើម្បីនឹងខ្វៀលជាងកើទាល់តែអាដែកនេះវាទូចណាព្រោះកន្លែងនេះវាទូចយើងឃើញចម្លាក់ទេស្រីយើងថាទេប្រទេសស្រីវាមិនមានប្រទេសស្រីមានប្រាសាទច្រើននៅរបៀបហ្នឹងសត្វស្លៅអីគឺថាអស់ចោលដូច្នេះទៅកុំថាឡើយតថាវាត្រូវតែចេះស្លោះដែកវាត្រូវតែចេះប្រើណែឧបករណ៍ដែកវាលើសពីដែកហ្នឹងណាដោយប្រទេសស្រីបើយកដែកធម្មតាมันអាចទៅឆ្លាក់អានោះបានទេអាទូញអាធំបានអាធំដាប់អីចេះបានតែអាទូញហ្នឹងណាវាបាក់ដែកវាទន់ជាងណាវាត្រូវតែមានអាលោហៈដែលលាយគ្នាប្រមាណភាគរយអីហ្នឹងវាត្រូវមានអានោះណាបើណាហ្នឹងមិនដឹងថាស្អីទេម្ល៉េះហើយយើងមិនគួរទៅឆ្ងល់អីថាខ្មែរខាងហ្នឹងចេះ
យកដែកធ្វើឧបករណ៍ឲ្យធ្វើប្រាសាទកើតទៅបើអត់មានដែកទៅឆ្លាក់ធ្វើមិនកើតណាដាក់ថ្មដាក់អីមិនកើតសូមបីតែយើងទៅខ្វៀលដែកអត់ហ្នឹងក៏ដោយណាវាទាល់មានកូនដែកខ្លួនឯងអមតែយើងធ្វើស្អីអវតោតាណាបាទមកមានកណាទៀតអនស្មានព្រមប្រកលហើយបងប្អូនមានចង់សួរទៅពីសំណួរខ្លីខ្ញុំតែទៅសុខសៀមតែខ្ញុំបានថាការស្រាវជ្រាវស្អីដែលបាននិយាយបើចង់និយាយថាគេតែនិយាយពីតាមខំតែស្រាវជ្រាវក៏យើងមានស្រុកលឺឬក៏ស្រាវជ្រាវក៏រកឃើញពីតាមខំតែទេបើស្រុកយើងនិយាយតែខ្មែរខ្មែរលោកទីពីរចង់សួរថាតើការស្លដៃគឺទៅពេលដែលវត្ថុធាតុដើមមួយជាមុនស្លវារូបរាងមួយមិនទៅពេលឆ្លាក់ទីចេះដៃវារូបរាងមួយអានឹងគឺជាថ្មលាយមួយដៃគឺរូបដៃសុទ្ធឬយ៉ាងម៉េចខ្ញុំសូមជួយជួយចេះខ្ញុំមិនបានឃើញគេស្លមកទេណាគាត់ព្រមតាមបាទចង់ចង់មិនដឹងបាទបើប៉ុណ្ណឹងចេះគឺថាថ្មហ្នឹងជាថ្មដែលមានរ៉ែដែកក្នុងហ្នឹងការដែលធ្វើហ្នឹងគឺថាគោលបំណងដែលធ្វើហ្នឹងគឺយើងប្រមូលយកតាដែកទៅនៅក្នុងហ្នឹងអាថ្មវាចេញទៅយកអាហ្នឹងមកអាលាយហ្នឹងវាអញ្ចឹងដូច្នេះវាត្រូវការសម្ដៅដែលវាចេញមកខ្ញុំមិនចាំទេខ្ញុំបានតែមើលសភើទេណាអាដែកដែលវាអត់ដែកវាចេញទៅវាទៅអាថ្មអាដែកដែលវានៅសក់នោះវាមិនមែនទាន់សក់ទេតោះយើងយកទៅដំយកស្អីធ្វើម៉េចច្រើនដងទៀតណាទ្រង់រំបានដែកដែលវាល្អនោះអាហ្នឹងខ្ញុំឆ្លើយបាត់ប៉ុណ្្នឹងណារឿងហ្នឹងណារឿងខំនេះសៀមហៅតាឲ្យតាខ្មែរបុរាណបន្តិចតាខំណាហាក់ដូចជាខំនោះវាមានសាសមួយទៀតខំនោះឥឡូវមិនបាច់ទៅដល់ឲ្យសៀមទេហើយអ្នកកំពុងចាំអ្នកម្ពិញណាដែលអ្នកម្ពិញមើងងាយតែគេរដើននៃខ្លួនឯងមិនរដើនទេទៅក្រោមថាទៅក្រោមមែនមែនអាហ្នឹងអាក្រោមហ្នឹងប៉ុន្តែសៀមអត់បាត់ទេក្រោមហ្នឹងអានេះឯងក្រោមខ្ញុំធ្លាប់ទៅសុរិនកាលខ្ញុំនៅក្មេងណាកាលខ្ញុំនៅនិស្សិតខ្ញុំទៅមើលលោកគ្រូខ្ញុំពីឆ្នាំ1971និយាយឲ្យច្បាស់ទៀតគេសួរខ្ញុំតើថាមកពីក្រោមនៅមិនខាងក្រោមនៅមិនប៉ុន្តែខ្មែរនិយាយច្បាស់ណាក្រោមណាគឺខ្មែរនៅសុរិន្ទហ្នឹងក៏ហៅខ្ញុំហ្នឹងក្រោមដែរខំដែរប៉ុន្តែគេថាក្រោមហើយមុននេះហៅខ្មែរក្រោមជានន់បុរាណណាព្រោះយើងមិននៅក្រោមហើយយើងនេះហៅបងប្អូនយើងនៅក្រោមស្អាតស្អីដែរមើលកម្ពុជាអីអើហើយយើងនិយាយតាមអ្នកម្ពិញមើលគាត់មិនខ្មែរក្រមស្អីអានោះនេះឯងពួកគេនៅលើយើងធម្មតាណាហ្នឹងរឿងហ្នឹងវាចឹងទេក្រមនោះបាទអរគុណចា៎ហ្នឹងខ្ញុំបន្ថែមពីបើសិនជាចង់ដឹងរឿងដែកក្រៃវិញចេញពីទៅឈានចូលទៅអាគារនោះមានសំណល់ដែលយើងស្រាវជ្រាវបានយើងយកមកទុកសិក្សាណាមានតាំងពីរ៉ែដែកមានតាំងពីអាចដែកហើយមានតាំងពីនឹងហើយនឹងបំណែកវាទាំងក្រៅណាហើយនៅតំបន់អង្គរនេះគឺថ្មីថ្មីយើងបានប្រទះឃើញនៅកណ្ដាលវាស្រែនៅភូមិជេកឃុំជេកនៅសាលាកបាន់នេះខាងជើងនឹងបូក72គីឡូណាបើយើងទៅតាមផ្លូវយើងមកពីកន្លែងអ្នកណាដែលយើងជៀវយើងជួងទៅមើលពីកន្លែងទីបាញ់ស៊ីបនោះទៅផុតពីមកដល់ភូមិនឹងដល់សាលាឃុំ
ាន់ទៅបាទបាទហ្នឹងឯងនេះយើងនៅបាន់ទៅឃើញកន្លែងទីស្លនេះឃើញគេក្រានទីផ្សេងរ៉ែផ្សេងអាចផ្សេងណាចឹងមានន័យថាការទៅយករ៉ែដែកចម្លងដែលមានបាក់ស្រីស្រីស្លនវិជាហាបាត់គេនឹងថារ៉ែវាជាពីកៅមកពីរឿងផែនដីណាហ្នឹងទៅវាប្រភេទនៅក្នុងថ្មរ៉ែហ្នឹងវាមានសារធាតុដែកទៅច្រើនចាំមកគេយកប្រប្រាស់បើសិនជាឥឡូវខ្ញុំដឹងខ្វាលសារធាតុនៅក្នុងថ្មហ្នឹងវាវាសម្បូរពួកទងដែកណាចឹងវាកើតជាត្រៃទងដែកខ្លះទៅវាកើតជាមានទីទៅណារ៉ែអាស្រ័យទៅលើកំណើតពីដីវាមកវាមានជាតិអីច្រើនទីទីណាគេមានប៉ុន្តែពេលដែលយើងធ្វើសំណាយយកទៅវិភាគយកឲ្យក្នុងទៅយកបញ្ជូនទៅមន្ទីរពិសោធន៍ទីផ្សេងទៀតគឺនៅអាស៊ីមួយនៅអាស៊ីគឺនៅម៉ាឡេមួយទៅអង់គ្លេសគេឃើញថាជាតិដែកដែលមាននៅក្នុងថ្មដែលយកពីតំបន់ភ្នំដែកមានជាតិដែករហូតដល់ជិតដល់ 90% នោះបាទគេប្រកាសការស្លងបាត់ដៃល្អណាបាត់បងដៃវាល្អវាសុទ្ធហើយបាទបាទវាយើងបានសម្រួលទៀតបាទសូមគោរពគ្រូបានសម្រួលខ្ញុំមានសំណួរមួយចង់ពីអតីតកាលយើងសូមឲ្យយើងនៅមាននិយាយចានេះណាគឺសកម្មដៃក្នុងសកម្មដៃក្នុងតំបន់លូចិនយើងតែចាប់បានពីពេលណាហើយវារីកធំខ្លាំងណាស់នៅក្នុងសម័យកាលនេះសូមលោកលោករដ្ឋីនឹងគាត់ដឹងជាងខ្ញុំអត់ទេអឹមហ្នឹងហើយមានយើងមានការស្រាវជ្រាវច្រើនដែរហើយក្នុងតំបន់ណាបើថាមនុស្សក្នុងតំបន់អាស៊ីយើងប្រមូលគ្រប់នឹងមួយអាស៊ីនេះជាពិសេសដែលបានមានតំណែងអាចស្លថ្មឲ្យទៅជាដែកទៅជាទឹកឬជាចំណាញ់របស់ដែកគឺប្រហែលពីឆ្នាំទី500មុនគ.ស.មកណាហើយផតាងនៅតំបន់អង្គរយើងនេះគឺថាយើងឃើញនៅជើងភ្នំបាខែងដែលខាងស្ថាបដែកដែលមានការស្រាវជ្រាវជាមួយស្កតជាឡើយមួយនៅនៅអូតាហ្គោតាហ្គោយើងបានឃើញចក្រាននៅមុខបាក់សេយ៉ាងក្រុងណាមកខាងក្រោមបាក់សេយ៉ាងក្រុងប្រហែលជា2ម៉ែត្រយើងឃើញចក្រានមួយចក្រាន2-3អាចជាហើយនឹងសំណល់អាចដែកណាសំណល់អាចដែកហើយបើយើងទៅខាងលិចទីទៅគឺឃើញនៅនៅខាងបរាយណានៅដុំព្រៃក្មេងហើយបើយើងទៅលិចទីទៅគឺគុំស្នាយនៅអាវិនិតព្រះគឺយើងឃើញមានហ្នឹងហើយសំណល់នៃដែកហ្នឹងបើថាមនុស្សក្នុងតំបន់គេថាការព្រមគ្នាគេហៅសម័យដែកគឺថាការព្រមគ្នាក៏ចេះគំនិតនឹងណាបង្កើតអាចស្វែងរកបច្ចេកវិទ្យាអាចបង្កើតបច្ចេកវិទ្យានឹងបានធ្វើស្លដែកបានប៉ុន្តែបច្ចេកវិទ្យានឹងវិវត្តមិនបានអស់ទេដោយសារអីដោយសារដែកដែលយើងបានមកនោះគឺមានជាតិកាបូនមានជាតិធ្យូងច្រើនវាស្រួយវាទន់វាអត់ដល់កម្រិតរហូតដល់ដែលថាយើងចេញរូបរាងដែលអាចស្លបានឃើញថាឥឡូវនេះពួកខ្ញុំធ្វើការស្រាវជ្រាវនឹងតាមរយៈវិភាគទៅលើវិសុទ្ធកម្មC14 ហ្នឹងគឺវាឃើញថាដែលចង្ក្រាននឹងចាប់ដើមធ្វើវាមានបច្ចេកទេសខ្ពស់កម្ដៅដុតរហូតដល់1400 1200ដែលអាច
បានយកអាចស្រង់យកដែកចេញពីថ្មនឹងបានវាវាថាបរិសុទ្ធវាវាសុទ្ធវាល្អគឺថាចាប់ពីចុងសតវត្សទី10ដើមសតវត្សទី11មករហូតរហូតដល់ដូចថាមិញលោកគ្រូនិយាយពីវិធីបកានេះគឺថាផតតាចុងក្រោយនៃវិធីបកាគឺសតវត្សទី16 17រហូតដល់សតវត្សទី7ដែលឃើញនឹងមានវត្តមាននឹងមានផតតានៃមនុស្សមកស្លោនៅសតវត្សទី17នៃវិធីបកាតែចិត្តក្នុងវិមប្រមាណឆ្នាំណាដែលឃើញមានបាទមុននោះគឺថាចែកទេវាមានប៉ុន្តែគាត់ថាកម្រិតលទ្ធភាពដែលអាចដល់កម្រិតជាថាឧស្សាហកម្មមកនោះគឺថាដល់ទៅដល់សកលទី11 11ហើយការវិវត្តចក្រានគឺវាមានច្រើនប្រទេសដែលមកភូមិមានរបស់បានណានៅប្រកាន់មុនយើងនៅពួកភូវិញមុនយើងប៉ុន្តែបច្ចេកវិទ្យានៃការស្លងកម្ដៅប្រទេសបង្កើនកម្ដៅបានដល់1200ចំពោះមនុស្សគឺតែនៅមានកម្រិតគេបង្កើនកម្ដៅបានត្រឹមតែ800នៅខាងឥណ្ឌូនេស៊ីក៏បានទៅ600ទៅ800ដែលអាចលេងបានខ្លះណាគេបានខ្លះហើយគុំមានយករូបរបស់មហាវិញនៅឯស្រុកគ្រោះនៅបរិយរំនោះគឺប្រភពរ៉ែដែលគេយកមកស្លងមិនមែនជារ៉ែដែកដូចយើងយកពីក្រុមដែកពីថ្មទេគឺគេយកថ្មបាយក្រៀមយកមកស្លងយកបាយក្រៀមដែលមានបរិមាណដែកនៅក្នុងថ្មបាយក្រៀមនោះប្រហែលជា 45% ចំណែកបាទឃើញអាចដែកដែលចេញមកមានភាពខុសគ្នាហើយគុណភាពនៃដែកក៏មានបញ្ហាមានខុសប្រដានៅមានវិធីដែលលទ្ធផលគឺបានមកហើយយើងចាំថាកន្លែងសតដែកផ្សេងកន្លែងបាំដែកផ្សេងនិងកន្លែងវាយដែកផ្សេងមិនដូចគ្នាទេហ្នឹងហើយហើយយើងមិនងាយនឹងរកឃើញឧបករណ៍ដែលធ្វើពីដែកនៅកន្លែងស្លោដែកទៀតគឺថាកាលណាគេស្លោបានហើយគេយកចេញទៅឡំកន្លែងផ្សេងបាទបាទខ្ញុំថាអត់មិនថាខ្ញុំមិនមកសូមគោរពជឿសូមគោរពបាទសូមខ្ញុំចង់សួរថាពេលដែលបារាំងក៏ចង់បានស្រាវជ្រាវអំពីការធ្វើដែករបស់ជំនឿគួយនឹងកិច្ចការហ្នឹងតាមពេលបារាំងបានឃើញថានៅក្នុងទូទាំងប្រទេសកម្ពុជាយើងហ្នឹងមានខ្មែរដែលចេះធ្វើដែកទៅស្លោដែកហ្នឹងទេដែលខ្ញុំឃើញឯកសារទាំងប៉ុន្មានហ្នឹងគឺគេនិយាយទៅពីរឿងគួយហ្នឹងហ្មងបើចឹងណាគេមិនបានគេមិនមែនថាការសិក្សាអំពីការស្លោដែកនៅក្នុងប្រទេសកម្ពុជាទេគេសិក្សាតែរឿងគួយហ្នឹងណាដូច្នេះទៅខ្ញុំមិនដឹងថាខ្ញុំយ៉ាងណាពួកខ្មែរអ្នកវាស្លោដែកដែរណាពីមុនមកណាវាមិនអាចអត់ទេប៉ុន្តែដែលខ្ញុំនិយាយទៅម្បងម៉ានខ្ញុំគាត់ធ្វើឲ្យខ្ញុំគិតថាគួយវាមានក្នុងប្រវត្តិសាស្ត្រខ្មែរក្នុងការរុងរឿងនៃអង្គរនៃអីនេះវាមានការរួមចំណែកនៃជនជាតិភាគតិចដែរខ្ញុំគាត់ចង់និយាយតែប៉ុណ្ណាអាការសិក្សានឹងឆ្លៃឲ្យចំចំនួននេះគឺដោយមិនដែលឃើញណាសិក្សាពីស្អីក្រៅពីរឿងគួយហ្នឹងណាដែលមានមកនៅស្រុកយើងនេះមកកាន់នេះមុននេះមុនអត់ទៅប៉ះសុខតាមបានអត់សុំសុលគូអត់សុំសុលបងប្អូនបានជិនអត់នឹងមានសំណួរមួយគឺថាតើពីអាសាសួរខ្ញុំថាតើជនជាតិដើមភាគតិចយើងពីដើមឡើយនៅក្នុងប្រទេសកម្ពុជាយើងមានប្រមាណថាសិទ្ធិដែរជួបបុគ្គលណាលើមិនដឹងដែរហើយព្រោះមិនទៅដឹងពីដើមបាទបានវាច្បាស់ជាច្រើនហើយបើយើងមិនអាចឆ្លើយកើតទេរឿងនឹងជួបឥឡូវសប្ងៃនេះយើងមានសតតិយើងមានជាវាយខេតប្រធានភូមិមួយគ្រប់ទីកន្លែងហើយយើងខ្ញុំនៅទៅថាមិនអាចដឹងបានទាំងរំសម័យដើមទៅវិញទៅដឹងប៉ុន្តែយើងត្រូវជឿថា
វាមានជនជឿនឹងវាច្រើនហើយអាចជាប្រហែលលោកបាទអាចជាតំទេអត់ហ៊ានថាទេអត់ដឹងនេះបើខ្ញុំយល់វាច្រើនទៀតដកវាច្រើនទៀតដកខ្ញុំអត់ទេខ្ញុំអត់ហ៊ានថាទេតែប៉ុន្តែខ្ញុំយល់ថាមិនអាចនរណាដឹងអញ្ចឹងមិនមែនត្រឹមខ្ញុំមិនដឹងទេខ្ញុំយល់ថាសំណួរបៀបហ្នឹងគឺមិនអាចនរណាឆ្លើយបានព្រោះស្ថានភាពសប្តាហ៍ថ្ងៃយើងក៏មិនដឹងគឺមិនដឹងល្មមល្មមណាមិនច្បាស់ម៉ាត់ទេទើបគំរាប់តែនោះនៅលោកគ្រូមានប្រសាសន៍នេះមានអ្នកជំនាញខាងភាសាសាស្ត្រលោកសេរីភ្លុកណាគាត់បានសិក្សាពីជំនាញគួយគាត់បានធ្វើសំទានក្រមភាសាគួយខ្មែរហើយទៅសព្វនេះនៅមានអង្គលនៅបណ្ណាល័យខាងខ្ញុំជំនាញនៅបណ្ណាល័យ APO ក៏មានវណ្ណៈក៏មានអ្នកអាចទៅមើលណាសួររោវិជ្ជាណក្រមសំទានក្រមខ្មែរគួយណាខាងប្រាំគួយទៅក្នុងនោះគឺបានក៏បាននិយាយក៏ធ្វើសម្រងពីជំនាញគួយ11ក្រមផ្សេងនេះបាទគ្រូមកក្នុងសភានោះណាដល់មួយប្រងផ្សេងនេះហើយបន្តមកទៀតយើងមានហ្នឹងហើយដូចជាលោកថ្មីថ្មីលោកសំមីសេហ្វីលីពីបាទក៏ធ្វើពីភ្នោហើយមានជនជាតិគាត់បានរាប់ក្រៅពីហ្នឹងគាត់មានរាប់ជនជាតិផ្សេងដទៃទៀតនៅក្នុងស្ដេចផ្ដើមហ្នឹងណាយើងអាចហ្នឹងហើយបើសិនជាឲ្យយើងបូកសរុបដូចជាបូកអាការៈរបស់យើងអត់ចាំយើងអាចទៅបូកខ្លួនឯងណាមើលសភារបស់ Zero Flop ខ្លួន11បូកនឹងខាងនោះទៅអាចមានបុស្សអស់នោះមានក្នុងបណ្ណាល័យ APO នេះហើយនៅកន្លែងនេះបាទនិយាយខ្ញុំវាមិនចង់និយាយវែងឆ្ងាយវាដើមហ្នឹងវាមិនមែនគោលបំណងរបស់ខ្ញុំនៅប៉ុន្តែឥឡូវមានសភារមួយដែលខ្ញុំតែងតែមើលញឹកញាប់ថ្មីថ្មីទៀតអ្នកនិពន្ធខ្ញុំស្គាល់គាត់ដែរគាត់ឈ្មោះរ៉ាក់លីនម៉ាត្រាខ្ញុំបង្ហាញរូបអីមិញនិយាយពីស្អីមិញលោកខែនោះណាស្អីអោបមិញទៅភើនេះគាត់ថាជនជាតិដែលគាត់ទៅធ្វើហ្នឹងគាត់ទៅឆ្នាំ1968ជនជាតិហ្នឹងគាត់ទៅសេជាសឡាក់តាំងដាក់មើលតាមពួកគាត់ជនជាតិបារាំងណាមើលតាមបារាំងវាប្រូគឺថាគាត់ចង់ថាជនជាតិប្រើដែលខ្ញុំមើលទាំងប្រមាណគាត់និយាយទាំងប្រមាណគឺខ្ញុំឃើញទំនៀមអីប្រមាណនេះខ្ញុំឃើញនៅជនជាតិតែស្រុកហ្នឹងគេហៅថាក្រឹងសូម្បីតែអ្នកស្រាវជ្រាវហ្នឹងគាត់វាមាននៅដូចថាក្រឹងគាត់តែប្រើស្អីគាត់នេះសូម្បីអ្នកស្រាវជ្រាវហើយហ្នឹងក៏អាចច្រឡំដែរអានេះមួយទៀតជនជាតិខ្លួនឯងហ្នឹងគាត់ថាទេភាសានេះខុសពីភាសានេះដោយសារអញ្ចេះដោយសារហូបបាយហ្នឹងអាហ្នឹងនោះគេថាចាដួយទៅណានោះថាស្អីទៅខុសពាក្យមួយពីរយើងថាភាសាខុសគ្នាដែរណាម្ល៉េះបើយើងគិតតាមមែនតែនវាមិនមែនទេដូចខ្ញុំនិយាយមិញអញ្ចឹងអ្នកសៀមរាបគួរតែភាសាខ្មែរអ្នកភ្នំពេញគួរតែភាសាខ្មែរអ្នកកាចេះគួរភាសាខ្មែរប៉ុន្តែអ្នកសៀមរាបនេះថាអញល្អៀកណាហើយអ្នកភ្នំពេញថាអញខ្ពើមណាហើយអ្នកភ្នំពេញថាអ្នកភ្នំពេញហូក៏ក្រិចណានោះហើយអ្នកនឹងជាងអេណានេះប៉ុន្តែភាសានឹងខ្មែរថាគ្រាន់ខុសមួយម៉ាត់ពីរយើងថាភាសាពីរផ្សេងគ្នាមិនកើតម្ល៉េះហើយបានជាថារឿងវាមានច្រើនបែបច្រើនយ៉ាងអ្នកស្រាវជ្រាវខ្លួនឯងនឹងហើយគួរស្អីគួរតែប្រើទាំងអស់ដែលគាត់ឃើញហើយខ្ញុំវាសម័យដែលគាត់ស្រាវជ្រាវខ្ញុំវាមិនបានឃើញទេណាខ្ញុំនៅក្មេងបងក្មេងជាងគាត់ហើយទៅខ្ញុំមកឃើញឥឡូវនេះគឺថាមកកណោរឿងគាត់និយាយពួកក្រឹងម្ល៉េះហើយអាកាសដែលយើងថាជនជាតិភាគតិចមានប្រមាណហ្នឹងណាវាគ្រប់នេះជារឿងដែលមហាសែនប្របាក់វាឆ្លើយវាអត់កើតណាតែនិយាយទៅវាជារវេនឆ្ងាយវាឆ្លើយវាមិនកើតប៉ុន្តែខ្ញុំយល់ហើយប្រទេសនីមួយៗវាត្រូវតែមានស្ថិតិណាទៅសួរមហាប្រទេសត្រូវមានស្ថិតិទៅដែលមើលទៅល្មមៗជនជាតិ
នេះអមាថាមានប្រមាណ25ខ្ញុំជាថាទេណាអឺវាមានជាតិនេះជាតិនេះជាតិព្រឺជាតិគ្រឿងជាតិទំពួនជាតិកវិតជាតិអីអីចឹងទៅបូកទៅវាត្រូវតែមានអញ្ចឹងហើយប៉ុន្តែនិយាយជាការពិតប្រកបក្នុងរឿងស្រាវជ្រាវវាពិបាកជាមិនអាចថាអញ្ចឹងកើតទេបាក់បាក់ជាសូត្របាទសូមសួរជំន្លៃព្រោះតើតើមានថាឯកមងមួយនៅក្នុងសម័យបុរាណវិជាសម័យបុរាណគាត់បានចូលរួមស្ថាបនាជាតិឬក៏បានមានអំណាចខ្លាំងខ្លាវិជាពេលថាវិជាក្នុងរាជបាទជ័យបរមទី6ពេលព្រះអង្គទៅចេញមកពីផ្នែកខាងបែកខាងនោះដែរតើព្រះអង្គអាចមានតកតងជួយជីវិតមួយនឹងដែរបែកខាងណាចេញមកបែកខាងណាទីមួយអមយើងដឹងទៅបាត់ជ័យប្រមាណទី6ចាញ់មកពីនោះទៅចុះហើយគាត់ចាញ់វានឹងមកគួយវិញអញ្ចឹងអឺដែលយើងនិយាយពីសម័យបុរាណសម័យបុរាណតកតាំងវាមានតែមួយឬគឺសាលាចារឹកណាហើយយើងអាចមានព័ត៌មានខ្លះដោយសារយើងជីកដោយសារប្រាសាទដោយសារអីនឹងបន្តដែលយើងដឹងឲ្យច្បាស់សាលាចារឹកដែលខ្ញុំស្គាល់គឺដែលខ្ញុំដឹងនោះគឺថាដោយមិនដែលសាលាចារឹកណានិយាយពីគួយីអីទេពិសាសនេះទៅអត់និយាយអស់ត្រឹមចាមហ្នឹងនិយាយណាអត់ត្រឹមចាមចំនួនប្របាក់ជ័យប្រមាណទី7មាននិយាយពីយួនណាយាវណានៅជើងនៅតំកឹងប៉ុន្តែក្រៅពីហ្នឹងជាគួយអត់ខ្ញុំយល់ថាគេមិនបានគិតអីដល់ម្លឹងទេអ្នកអាហ្នឹងដូចខ្ញុំនិយាយយ៉ាងវិចិត្រខ្មែរខ្លាំងណាស់ហើយយើងមកវាយើងមិនដឹងធ្វើម៉េចយើងអត់មានប្រតាំងវាបើសាលាចារឹកវាអត់មានមិនដឹងយើងទៅបកើតមិនកើតអាហ្នឹងយើងទៅថាយើងមិនកើតប៉ុន្តែអ្វីអ្វីដែលខ្ញុំនិយាយទាំងប្រមាណនេះគឺបង្ហាញថាចំពោះខ្ញុំសង្ស័យខ្លាំងថាគួយនេះវាចិត្តខ្មែរហើយមិនចិត្តមនមោមទេវាមានរួមចំណែកក្នុងការកុំថ្កើងនៃអង្គរជាដើមនេះខ្ញុំយល់អញ្ចឹងណាបានឲ្យតែមានស្អីសាលាចារឹកនោះថាតាណាគួយនោះបានប្រពន្ធណាខ្មែរនោះទៅអត់មានទេអានោះវាអត់មានអត់ដឹងណាអត់មានណាផ្សេងបានអរគុណខ្លាំងអាចជួយសូនព្រោះខ្ញុំមានសង្ឃឹមមួយតើតើមានតើខ្មែរសម័យបុរាណគឺមានការបែងចែកឋានៈដែរឬទេជាឋានៈរបៀបមិនទៅហោច្បាស់ទេនោះទេដូចជាយើងឃើញពីខ្ញុំឬក៏តាមដល់ទេជាទូទៅនោះវាច្បាស់ចែកតែប៉ុន្តែវាអញ្ចឹងវាអត់មានខ្ញុំសួរនេះវាអត់មានដូចឥណ្ឌាណាឥណ្ឌាគេមានវណ្ណៈវារណាណាខ្មែរខ្ចីពាក្យនឹងមកវារណាជាសំក្រឹតបើយើងថាវាបល័យវាវណ្ណៈណាវណ្ណានឹងខ្មែរមានពាក្យនឹងប៉ុន្តែខ្មែរសំដៅទៅជាក្រុមមុខរបបអមថាជាដែកចុះខ្ញុំឲ្យទីហោចោលទេណាក្រុមជាងដែកនេះវាវារណាខាងដែកប៉ុន្តែខ្មែរវាមានវារណាខ្មុកពួកអ្នកធ្វើខ្មុកអ្នកអស់នឹងធម្មតាតរស់ស៊ីអីវានៅជុំគ្នាអមយើងចង់ទិញផ្ទះឡានមួយបើយើងទៅភ្នំពេញនោះអាកន្លែងណាវាហាងជក់ជក់នេះអាផ្ទះនេះអត់មានអាផ្ទះនោះផ្ទះនោះអត់ទេមិនដឹងមិនយ៉ាងវាមានអមកសូមបីតដំដែកមានភូមិចាមនៅសាលាលេខ5ណាចាមនោះគឺល្បី
បើនិយាយតាមផ្នែកបុរាណជាវរណាមួយអាដាមដែរវាមិនមែនជាឋានៈក្នុងន័យថាវណ្ណៈក្នុងន័យថាអន់ថាខ្ពស់ណាវាមិនមែនរឿងហ្នឹងទេវាជាប្រើភាសាគេថា corporation de métier វាជាក្រុមដូចថាក្រុមមកលក់គ្រឿងកណាត់អាមកថាយើងទៅនេះមកដុំណាផ្សារអ៊ូអស័យនឹងមកជួលសិរកណាត់យើងត្រូវចិត្តអាតូបនេះទៅអាតូបនេះតូបនេះហ្នឹងព្រោះមិនដែរអាណាគេលក់ស្អីអាណានោះស្រាប់តែឯងទៅលក់កណាត់ម្នាក់ឯងឬស៊ីមិនកើតអានោះឯងវារណានោះណាដូចខ្ញុំនិយាយមុនហ្នឹងគ្រឿងឡានឬក៏ស្អីទៀតទៅណាហ្នឹងហើយប៉ុន្តែប្រទេសនីមួយនីមួយដោយថាការប្រកាន់ឋានៈខ្ពស់ទៀតអើវាចេញជាច្បាប់ប្រហែលជាវាអត់ទេប៉ុន្តែការជាក់ស្ដែងវាច្បាស់ជាមានណាកុំនិយាយទៅកម្មជាតិថ្មីបរាមសោះថ្ងៃនេះខ្ញុំជឿរមៀនអាការមើងងាយគ្នាអាការនោះអន់ជាអានអីចឹងណាមានហើយនឹងឯងបាទព្រោះបើយើងល្មមមយើងទៅអង្គុយផឹកកាហ្វេនៅកន្លែងឆ្កែអេសខ្ញុំមិនដាល់ទៅឯងមិនលឺគេថាគេទៀតឆ្កែកាហ្វេឆ្កែអេសណាអើប៉ុន្តែបើយើងលោយើងទៅអាស្អីអាណាគេនោះស្អី brown ឯនោះនោះឯណាព្រោះមានយ៉ាងវាមិនដែលអត់ទេសង្គមវាចឹងឯងមិនដឹងធ្វើម៉េចទេអានោះនិយាយយើងបានទៅកាទៀវឆ្កែអេសចូលទៅខ្ញុំមិនដែលបានទៅគេបាទគឺរបស់សាប់ចូលនឹងសង្គមនឹងព្រោះជាអាចជាហេតុផលមួយដែលតែយើងគួរខ្មែរយើងពេលហ្នឹងកំពុងពោះទៅហើយចឹងអាចការងារដែលយើងស្លដៃឬក៏តាក់ទងនឹងដៃនេះគឺជាការងារមួយដែលប្របាកខ្លាំងអញ្ចឹងអាចការងារមួយដែលសម្រាប់ជំនាញគួរឬជំនាញដែលយើងគ្រប់គ្រងនឹងសម្រាប់ពួកគាត់ធ្វើរៀបណាដល់ដូចជាមានពាក្យពាក្យដែលយើងប្រើប្រាស់ក្នុងការស្លដៃឬក៏លើកដៃពីចាស់ជាភាសាខ្មែរបុរាណក៏ភាសាតាក់ទងនឹងភាសាខ្ញុំដល់ម្លឹងខ្ញុំអត់ដឹងទេប៉ិនខ្ញុំគ្រាន់តែជឿដូចនិយាយមិញថាពាកសន្លងនេះប្រហែលជាពាកគួយក៏ការនេះហើយពាកតឡែកតឡែកអាកំពង់ខ្យល់នេះខ្ញុំយល់ថាពាកគួយប៉ិនក្នុងភាសាខ្មែរនឹងមានពាកគួយមួយណោយើងអត់ដឹងណាយើងខ្ចីគ្នាណាយើងខ្ចីគ្នាយូរទៅហ្នឹងហើយការខ្ចីជារឿងធម្មតាណាខ្ញុំគិតថាការខ្ចីជាអន់អាចពាកលួយគេអត់ឆ្ងល់ហ្នឹងផ្សេងអាហ្នឹងអត់អរគុណចា៎បាទនៅពេលនេះគូវេបសាយពីសំឡងណាអានិយាយតទៅជាមួយស្ថានីយ៍មួយដែលថាស្លោះដៃប៉ុន្តែក្នុងនោះមានពាក្យមួយទៀតផ្សេងពីអឺមានពាក្យមួយដែលថាពាក្យជន់ណាជន់សំឡងបើថាអានិយាយតទៅមួយស្នប់តទៅមួយខ្យល់ទៅអីនេះមានពាក្យមួយដែលថាវាប្រើប្រាស់ក្នុងភាសាខ្មែរនិយាយដែរបាទចា៎ហ្នឹងយើងមកដឹងណាបាទតោះចុះក្រោយមកចុះក្រោយណាយើងទៅមកពី12ណាមកអឺលោកគ្រូជម្រាបសួរតាមជាសួរជាថាចំណរហើយដល់នេះមិនមែនជាសំណួរនេះគឺភាសាប៉ុននេះយើងរៀនពីដៃរៀនពីជំនាញគួយអញ្ចឹងខ្ញុំមានកំណត់មួយឲ្យលោកគ្រូជួយអាចមានការពិភាក្សាជាមួយអប្សរាឲ្យកាត់ធ្វើកន្លែងបង្ហាញពីជំនាញគួយអរគុណដែរថាធ្វើឲ្យមានស្លោណាអត់ទេវិជ្ជាពិតហើយខ្ញុំចាប់អារម្មណ៍រឿងមួយថាលោកគ្រូសាស្ត្រាចារ្យអញ្ជើញបានសាខាជំនាញគួយមានតំណែងតំណងជាផ្នែកមួយនៃអរិយធម៌អង្គរអរិយធម៌អង្គរគពុគពុក៏ដោយសារមានតំណែងតំណងទៅនឹងការធ្វើដែរបើអត់មានដែរក៏មិនអាចដូចគ្រូសាស្ត្រាចារ្យមិនអាចទៅរកអរិយធម៌អង្គរអង្គរទេសូម្បីលោកសាស្ត្រាចារ្យគួរចាត់ធូនក៏គិតមិនសាច់ដែរកថាស៊ីស្រីបានសំភារគិតថា
តែជាផ្នែកមួយសំខាន់ណាស់នៃការរីកចម្រើនរបស់អរិយធម៌គោលថាអ្នកណាដែលធ្វើដែរគឺជាជាគួយអញ្ចឹងគួយនេះក៏ជំនាញបង្កើតពីពីដែលតម្រូវខ្ញុំដែរទៅទូរសាយនឹងមកគួយដែរតែគួយដែរជាគួយហើយមកតម្រូវអញ្ចឹងខ្ញុំបងខ្ញុំថាអ្នកណាខ្ញុំសូមខាងអក្សរាដែលថាវាក៏ជំនាញឬមួយពីដែរមិនដល់លោកគ្រូនៅខាងអក្សរាហ្នឹងក៏សូមសូមបងបើសិនជាអាចជួយថាបើសិនជាអាចធ្វើផ្នែកមួយណានៅតំបន់ភាសាណាដែលសំខាន់នៅកូវិនមកកូបានទៅត្រីនេះបានអាចធ្វើបង្ហាញអំពីដូចជាស្អីសឡុងស្អីស្អីដែលយើងធ្វើដែរគេស្លងដែរហើយមានថ្មដូចគ្រូបានសាជួយឃើញអាចដែរដែរដែរបើសិនជាយើងដាក់ឲ្យគ្រូមើលអានេះជាការចាក់អារម្មណ៍មួយណាពួកគ្រូក៏សួរថាមានកន្លែងណាដែលបង្ហាញនេះខ្ញុំថាទៅលើដំណដែរតែទៅស៊ីទេបានវិញចូលមួយថ្ងៃមួយថ្ងៃទៅវត្តជួបអត់ឬក៏បានគេអត់មានអីមើលហើយមិនឲ្យគេមើលទេអញ្ចឹងតើប្រព្រឹត្តមិនស្រួលគេចាប់ឥឡូវចិត្តទៅជាលំពររីកបានបើសិនជាការបង្ហាញធ្វើនៅកន្លែងគោបានល្អជាផ្នែកមួយនៃអរិយធម៌អង្គរអញ្ចឹងយើងនិយាយពីគួយយើងលើកបន្តគួយនេះទៅបាទសំណូមពរប៉ុណ្ណឹងសូមអរគុណច្រើនបាទគេថាមិនមែនជាសំណួរប៉ុណ្ណាខ្ញុំដូចជាឆ្លើយរួចទី1ខ្ញុំទុកខ្ញុំនឹងទុកច្បាស់ថាខ្លួនខ្ញុំនៅក្នុងក្រសួងវប្បធម៌ទុកច្បាស់ដែរប៉ះមិនដឹងតែមែនណាខ្ញុំនិយាយការពិតខ្ញុំមិនដឹងថាខ្ញុំនឹងអប្សរាឬក៏ខ្ញុំសុំច្បាប់គេទេទៅប្រទេសគេថ្ងៃមុនសុំច្បាប់ខុសគេថាត្រូវឆ្លងតាមនេះធ្វើខុសខ្ញុំអត់ដឹងខ្លួនខ្ញុំទេប៉ុន្តែសប្តាហ៍ថ្ងៃនេះខ្ញុំដឹងហើយ2-3អាទិត្យមកនេះខ្ញុំដឹងខ្ញុំជាទីប្រឹក្សានៃក្រសួងវប្បធម៌ខ្ញុំនេះណាហើយទៅគេបញ្ជូនមកឲ្យឯបបតរានទៅបានជាខ្ញុំជារមោននេះខ្ញុំអត់មានទួនាទីអីទេខ្ញុំអត់មានអីនឹងទៅសម្រាប់នឹងស្អីអត់មានទេអត់មានសោះហើយណាអស់លោកខ្លះនៅអបតរាក្នុងនេះគេមានណេះជាងខ្ញុំអត់ទេរឿងហ្នឹងប៉ុន្តែអញ្ចឹងរឿងស្លោកដៃហ្នឹងទី1សុំខ្ញុំសុំបញ្ជាក់ម្ដងទៀតខ្ញុំមិនមែនថាដែកនៅបរណកាលគឺគួយទាំងអស់ទេប៉ុន្តែដែកខ្ញុំឃើញសប្ដាហ៍នេះនៅសតវត្សទី20ស្អីនេះទាំងប្រមាណធ្វើឲ្យខ្ញុំគិតដូចខ្ញុំនិយាយមិញអញ្ចឹងថាគួយមានរួមចំណែកក្នុងប្រវត្តិសាស្ត្ររបស់ខ្មែរខ្ញុំចាប់ផ្ដើមមិនមែនពីគួយមិនទេបង្ហាញប្រាសាទមួយនៅដែកណានៅទល់ដែនខ្មែរយួននេះណាមានគួយណានោះខ្ញុំគ្រាន់តែចង់និយាយថាយើងចេះតែភ្លេចជំនឿធៀបតិចហ្នឹងវាមានវាមានតកតោនឹងប្រវត្តិសាស្ត្រហ្នឹងវាមានបញ្ញាពុះគួយខ្ញុំជឿថាដូចថាវិចិត្រខ្មែរខ្លាំងណាស់ខ្ញុំគ្រាន់ថាប៉ុណ្ណឹងទេខ្ញុំមិនមែនថាដែកនឹងកោទាំងអស់សិររបស់គួយនោះទេអត់ទេអត់កុំកុំឲ្យយល់ច្រឡំអញ្ចឹងមួយទៀតមានការសាកល្បងណានៅសាលាបារាំងចុងបូពាគេធ្វើពីឆ្នាំទៅណាហើយអ្នកដែលបានចូលរួមនោះលក់សភៅនៅមុខនេះមិញនៅអត់នៅក្នុងនេះទេឈ្មោះអតកមាគេបារាំងទេណាអ្នកឯកទេសបារាំងគេមកពីប្រទេសបារាំងទេតែគេមកស្លោដែកតាមរបៀបគួយរបៀបអីតាមគេដឹងគេស្លោឲ្យគេហៅមនុស្សទៅមើលប៉ុន្តែខ្ញុំវាទៅអត់កើតខ្ញុំនៅក្នុងពេញនៅក្នុងបរិវេណនៃសាលាបារាំងចុងបូពានៅមាត់ស្ទឹងសៀមរាបនេះឯងនៅជិតវត្តប៉ិនកោសាណាពួកអស់លោកស្គាល់ទៅឥឡូវនេះក៏ឃើញដែរប៉ុន្តែមិនបានឃើញគេស្លោទៀតទេប៉ុន្តែឃើញលគេណាបាទគេមានសាកហើយចាញ់ជាដែកមែនគេសាកពីរឿងយើងនិយាយពីឧស្សាហកម្មមិញលោកណាមានវិសាសរឿងឧស្សាហកម្មមិញឧស្សាហកម្មវាមានច្រើនណាស់ប៉ុន្តែយើងដឹងពី
ដូចថាក្រាន់បើជាងគេយើងដឹងតែថាខាងរឿងភាជខាងសេរ៉ាមិកអាហ្នឹងនៅបញ្ញាធោអប្សរានេះមានអ្នកចេះច្រើនថ្ងៃនេះឥឡូវនេះក៏មានកំពុងតែរៀនពីសេរ៉ាមិកដែរដែលលោកអៀដារិតហ្នឹងគាត់កំពុងបង្រៀនណានេះឥឡូវនេះណាអាហ្នឹងកុំភ្លេចណាជាឧស្សាហកម្មធំណាយើងទៅភ្នំដល់ភ្នំកលិតនៅចិត្តចិត្តនេះកន្លែងដែលយើងនៅនេះក៏លោណែភៀចដែរណាប្រឈូសចោលបើអស់លោកដឹងគួរឲ្យខ្លោចសាដែរមិនប៉ុន្តែវាកលងណាកលងផុតទៅប៉ុន្តែកន្លែងយើងនេះក៏កន្លែងណែលោណែនេះដែរលោណែភៀចណាហ្នឹងហើយបកោងនេះគឺភូមិខ្លាំងណាបកោងនោះមានឈ្មោះនៅក្នុងសាលាចារឹកណាភូមិបកោងនេះណាហ្នឹងហើយមានឈ្មោះក្នុងសាលាចារឹកគាត់នៅតំបន់នេះមាន2មានមួយទៀតនោះនៅដល់នោះប្រាសាទចាឈុកនៅតែស្រុកណែអង្គរជុំមាននិយាយពីភូមិបកោងណែណែល្បីភូមិណែណាមានភេតមានឧស្សាហកម្មហើយត្រឡប់ទៅសាលាបារាំងចុងបូព៌ាវិញគឺគេធ្វើពិសោធន៍ពីគេស្លោដែកនោះហើយវាបានផលបានលទ្ធផលរបស់គេបើខ្ញុំមិនទាន់ដឹងអីទេណាហើយនឹងហីនឹងអ្នកដុតនៃភេតនោះជាសេរ៉ាមិកចេញជាមានសត្វបលូនមានអីគេធ្វើរបស់គេអានឹងដូចថាអាការដែលគេពិសោធន៍នោះមិនមែនពិសោធន៍សម្រាប់ទេសចរសម្រាប់អីទេអានឹងគេពិសោធន៍ដើម្បីឲ្យដឹងថាវាបើប៉ុណ្ណាដែលបើកើតចេញជាដែកចេះអីនោះណាអានឹងមានគេធ្វើប៉ុន្តែថាវាមិនបានទៅជាធំដុំអីដល់ទៅទេសចរអាចមើលបានទេចំណែកថាយើងថាគួរតែអញ្ញាធ្វើអប្សរានេះណែបន្ថានស្អីឲ្យវាលើសពីប្រាសាទទៅឲ្យទេសចរគេបានដឹងនេះដឹងនោះអានឹងយើងកុំនិយាយតែគួយតែដែកឯងយើងទូទៅណាប្រាសាទប្រគន់ជាប្រាសាទទេប៉ុន្តែស្អីអីមកកណោទំនៀមទម្លាប់អីមកកណោក៏ដឹងតែវាសល់មកពីអង្គរប៉ុន្តែយើងមិនដឹងយើងមិនដែលយកមកសិក្សាបើអ្នកអស់លោកសិក្សាបុណ្យសពបូជាសពនៅនឹងឃើញអង្គរនៅមុខច្បាស់កន្លែងឃើញទំនៀមទម្លាប់អង្គរនៅមុខច្បាស់កន្លែងប៉ុន្តែយើងមិនចេះគិតយើងកលងផ្នែកផុតទៅហើយទំនៀមអស់ហ្នឹងវាចរបាត់បងថ្ងៃបន្តិចទៅហ្នឹងហើយកម្មជួយសំរពោសំរពោអញ្ចឹងមិនទៅអបសារហើយចូលទៅបងតែបងជួយហើយតែមកបានលើឡើងមកខាងណាមកជាការសម្បត្តិបងជាការបងខ្ញុំក៏មានសិទ្ធិថាទេនៅក្នុងនោះដោយប្រកបអសរទីបានលើឡើងខ្លួននេះប្រហែលជាបងអាចថាអត់តោះនៅក្នុងជាលោស្ថានភាពរបស់អ្នកប្រជាជនយើងគឺជាពិសេសក្នុងអ្នកស្ថានភាពរបស់អ្នកគ្រប់ស្រាដែលមានលោកអនសុធីនៅទីនេះសាគឺធ្លាប់បានស្ថានភាពរកឃើញលោសតាមហើយក្នុងប្រព័ន្ធកលរបស់យើងហើយក៏មានព័ត៌មានច្រើនផ្សេងទៀតពាក់ព័ន្ធជាមួយនឹងតៃតាំងពីនៅប្រទេសតាមនៅខ្មែរយើងក៏ដូចជានៅប្រទេសជិតខាងអញ្ចឹងចំពោះជាដោះស្រាយវិលហើយអ្នកគ្រប់ស្រាគឺបើកចំហសម្រាប់តោនិស្សិតឬមួយក៏ភ្ញៀវទេសចរឬមួយក៏បងប្អូនដែលជាអ្នកទេសចរក្នុងការចង់ដឹងព័ត៌មានបន្ថែមឬមួយក៏ជាការបង្ហាញទៅដល់ភ្ញៀវទេសចរអាចតំណាងតជាមួយនឹងប្រព័ន្ធអន្តរជាតិនៃទីស្យាដោយបញ្ហានេះលោកបានលើកឡើងដែរគឺថាពាក់ព័ន្ធជាមួយនឹងបំណែកនៃលោកហើយពាក់ព័ន្ធជាមួយនឹងតៃហាន់តៃដែលនៅក
ការដ្ឋានដែលបានស្ដាយជួយរកឃើញនេះក៏បានយកតម្កល់ទុកនៅអញ្ញាធម៌អប្សរានឹងដែរលើពីនេះទៀតដែលលោកគ្រូបានលើកឡើងបាញ់មិនមែនផ្សេងអមិច្ចផ្សេងផ្សេងនោះក៏មាននៅក្នុងចាត់តោស្ដាយជួយរកស្របបែបណាអាចសិក្សាសាស្ត្រាចារ្យដូចនេះមិនចាប់បាច់ទៅដល់ក្នុងដៃទៅព្រះវិញ្ញាណទេគឺថាបើសិនជាភ្ញៀវទេសចរមានដំណងចង់ស្វែងយល់អំពីដៃឬមួយក៏អំពីកលាគេដូចផ្សេងខ្ញុំជឿជាក់ថាបងប្អូនអាចមកកាន់អញ្ញាធម៌អប្សរាបានដោយទំនាក់ទំនងជាមួយមកកាន់មជ្ឈមណ្ឌលស្រាវជ្រាវលើពីនេះសូមអាចមកអង្គសិទ្ធិអត់ជួយចាស់ថាសូមអរគុណបាទហើយបច្ចុប្បន្នយើងពេលវេលាយើងដល់ហើយចឹងសូមអរគុណច្រើនណាពួកអ្នកដែលបានចូលរួមណាលោកគ្រូលោកស្រីរបស់ខ្ញុំសូមអរគុណគ្រូដែលបានបង្ហាញយ៉ាងនេះហើយយើងសូមដាក់ធៀបទៅខែ9របស់លោកគ្រូរបស់ខែ8ក៏អត់ខែ8បាទហើយក្នុងជំនិតក្នុងខែ8នេះយើងខែកាលានេះសូមមានការរៀបចំបទកថាផ្សេងគណៈផ្សេងបទជិតនឹងជួយដំណើរតាមបណ្ដាតាមក្រុមនេះបាទសូមអរគុណច្រើនបាទ